ប្លែកទេណោះថ្ងៃនេះអ្នកគ្រូមីនាងមក Wi-Fi អត់ដើមដល់ហេង កូនចក្រវាល Hello មានស្នេហ៍ចាច្បាស់ហេ កូនសុំ share សិន ដេកក្រៅដេកក្រៅរួយ selfie ដូចមិនស៊ី ថ្ងៃនេះមកយកច្បាប់90ថ្ងៃដែលដោះបនអំឡុងពេល lockdown យើងមើលគេឯងមករត់លំហាត់ប្រា ចូលមក share ចែករំលែកម្នាក់មួយសុខភាពពុំមួនអាមជំរាបសួរមានស្នេហ៍ចាជំរាបសួរអ្នកម៉ែចាអ្នកគ្រូ AK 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 តាមមើលខ្លាចដូចសរសើរតាកូននឹងចារ អត់សុំសួរ ប្លែកអត់ប្លែកអត់មកដងធ្លាប់តែកាមេរ៉ា កាមេរ៉ាថ្ងៃនេះកាមេរ៉ាដើរក៏មិនមែនជាឧបសគ្គសម្រាប់អ្នកគ្រូមីទៀត ទូរស័ព្ទក៏ទៅរួចដែរ Yes មិនចក្រវាចាមិននេះអ៊ីនមិននេះមិននេះដេកអួលដកពិសោធន៍ហ៎ Yes okay កាដូធំមក ទៅ ទៀត បានកដោ ចឹងថ្ងៃនេះខេថ្ងៃនេះថ្លៃនៅអ្វីដែលអ្នកគ្រូមីនាងអាស្ដាប់ចម្រៀងសិនណា check high energy សិនណាកុំប៉ុណ្ណឹងមួយ សុំ បាត់ ថាម ចម្រៀង ពលបន្តិច ដេកក្រៅដេកក្រៅរួយ selfie ដូចមិនស៊ីអារម្មណ៍ ពេលនៅសុំងំនៅតែទាំងច្បាស់ជាស្នេហ៍មិនខាត រត់មិនចេញយើងមើលគេឯង ឡាយទូរស័ព្ទម៉ែមចាឡាយទូរស័ព្ទម៉ែ កែតូទូល ឡាយទូរស័ព្ទមែ អ៊ីនធឺណិតអត់ដើរអូសអត់រួចអញ្ចឹងត្រូវឡាយទូរស័ព្ទវិញដំបូង អ៊ីនធឺណិតអត់ដើរប្រហែលថ្ងៃឯងម៉ែពីរបីថ្ងៃឯង ថ្ងៃហើយមិននេះថាមិនមែនមកពីខ្ញុំ មិនមកពីខ្ញុំទេពីរបីថ្ងៃហើយអត់អត់មានអ៊ីនធឺណិតទេប៉ុន្តែហេតុតែបេះដូងអ្នកឲ្យណោះម៉ែថាកូនបេះដូងអ្នកឲ្យទៅតាមទូរស័ព្ទក៏ទៅដែរ ក៏គេស្រឡាញ់សាជារឿងមួយសំខាន់ឲ្យមានទឹកចិត្តល្អតួសម្បូរសបើចិត្តខ្មៅគ្មានអ្នកស្រឡាញ់គុំខំនៅត្រង់តែចង់ឈ្នះចង់ចាញ់មុនរអិលដូចលៀបខ្លាញ់ សូមចូល share ខ្លួនឯងមួយសិន ចាអញ្ជើញតាមអធិស្ឋាននេះខ្ញុំអ្នកនិយាយជំនួសបញ្ញាសុំទឹក Hello មានស្នេហ៍អើយថ្ងៃនេះមកបែបភីក face to face បន្តិចភ្នែកដោយភ្នែកហ្នឹងមិននាងសឡក់បានហ្មងសឡក់បានហ្មងថ្ងៃហ្នឹង ជារឿងមួយ សំខាន់ឲ្យមានទឹកចិត្តល្អតួសំបសបើចិត្តខ្មៅគ្មានអ្នកស្រឡាញ់ គុំខ្វល់ អាជំរាបសួរម៉ែចាជំរាបសួរច្បាស់អត់កូនច្បាស់ទេសម្រាប់ចាត់ច្បាស់ទេអា Kevin អាច្បាស់ទេសម្រាប់ចិត្តសែម្នាក់មួយម្នាក់ពីរដើម្បីចែកម្នាក់មនុស្សរួមលោកហើយនឹងបានខីពិសេសទៅថ្ងៃហ្នឹង មុនរអិលដូចលៀបខ្លាញ់ចាក់ដោនមកក្រោយជំរាបសួរម៉ាមីទាំងពីរចាជំរាបសួរកូនអា 400K yes ច្បាស់អត់ច្បាស់អត់ច្បាស់អ ច្បាស់ ត់ អត់សុំច្បាស់អត់ feedback ច្បាស់មួយមក share ម្នាក់មួយម្នាក់ពីរ share ចូលក្រុមអា share ដើម្បីចែករំលែក Baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Oh, well, I don't wanna jinx it, baby, and twist myself at the spine. Don't wanna overthink it, baby. It's just twist your body and mine. Baby, you give me ice and fire. You're giving me wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Oh, but I don't wanna jinx it, baby. You're chilling in the rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Baby, you give me ice and fire. You're channeling wind and rain. You're some kind of butterfly. Baby, you give me midnight. You whip up my appetite. Don't leave me here high and dry. Oh. Okay អាបងប្អូន share មកខ្ញុំអត់ខ្ញុំថ្ងៃនេះខ្ញុំត្រូវមានអឺការងាររវល់ភារកិច្ចណា ចា ហ្នឹងហើយមានភារកិច្ចបន្ទាប់ពី live ចប់ណាOkay អញ្ចឹងក៏អត់នៅតែស្កយូរដែរគឺសូត្រសូត្រ ព្រឹបព្រឹបប្រិចប្រិច អញ្ចឹងថ្ងៃនេះអញ្ជើញអ្នកគ្រូមីនាងមកក្នុងនាមអីគេអឺតែខ្ញុំអញ្ជើញមកគឺក្នុងនាមបែបអ្នកដែលប្រើច្បាប់ស្រូបទាញជោគជ័យច្រើនទៅខ្ញុំហ៊ានយកមកបើកមុខណាខ្ញុំអត់ចេះតែស្កអ្នកណាប្រើអត់បានផលអីយកមកតែស្កនៅមុខ live អត់ចេះទេអញ្ចឹងអ្នកទាំងអស់គ្នានឹងទទួលបាន key ពិសេសអឺមើលមុខអ្នកគ្រូមីនាងគឺពីមុនលំដាប់ចុងពោចអោមបន្ទុយគេបែបចិត្តធ្លាក់ចិត្តធ្លាក់ចិត្ត កូនពៅកាលហ្នឹងមិនហៅតែកូនពៅ កូនពៅកូនពៅហ្នឹងកូនពៅធាក់ពីរជើងទៅជ្រះក្អែលទៅសងំមកមិនឡើងអញ្ចឹងសំណប់ចិត្តចាតម្រាំតែមានថ្ងៃនេះគឺឆ្លងមកច្រើនមែនតែនឆ្លងកាត់ការរៀនក៏ច្រើនហេតុអីអត់ឡើង3ឆ្នាំហើយ4ឆ្នាំទី4ហ្នឹងមិនទៅមិនឡើងឥឡូវ ចា ណាអញ្ចឹងគាត់ទទួលបាន key អ្នកទាំងអស់គ្នាខ្ញុំជឿថាអ្នកទាំងអស់គ្នាឆ្លង moment នឹងទាំងអស់គ្នាតែអ្នកណានឹង get ត្រង់ណាដើម្បីយកទៅផ្លាស់ប្ដូរជីវិតនៅពេលដែលគាត់ get ពុបខ្ញុំហ៊ាននិយាយឲ្យថាអំឡុងពេលនេះគាត់អាចจะចូលជាសិស្សទី2ទី2ដែលអាចបដូរបានដោយច្បាប់ស្រូបទាញអានេះគាត់ចូលអត់តន់ពេញសិត100ទេខ្ញុំចាំមើលលទ្ធផលគាត់តទៀតអ្នកទាំងអស់គ្នាហេតុអីខ្ញុំនិយាយពាក្យហ្នឹងអត់ពីដើមមកខ្ញុំតែងតែលើកពីអ្នកគ្រូ HD Okay គាត់ទៅ level ដែលខ្ពស់ហើយគេហៅថាមនុស្សដែលឆ្លងកាត់ចំណុចត្រង់ហ្នឹងហើយគឺអត់មានថ្ងៃធ្លាក់មកវិញទេអញ្ចឹងគឺខ្ញុំឃើញនៅទង្វើរបស់គាត់រយៈពេល1ឆ្នាំ2ឆ្នាំហើយគឺមនុស្សតែនៅបានប៉ុណ្ណឹងហើយគឺអត់មានថ្ងៃធ្លាក់មកវិញទេចាំមើលអ្នកគ្រូមីនាងត្រូវឆ្លងប្រហែលទៀតគាត់ត្រូវការតេស្តខ្លួនឯងឆ្លងយ៉ាងហោចណាស់ក៏120ថ្ងៃទៀត90ថ្ងៃមើល90ថ្ងៃ3ខែអាចដល់180ថ្ងៃដើម្បី ដកពិសោធន៍ថាខ្លួនគាត់ពិតជាអាចឈរនៅក្នុងវិថីហ្នឹងបានឬ ខ្លាំង អត់ មែនអត់ អត់ទេបានរហូតអ បាន ត់ រហូតអត់ បានរហូតអត់ត្រូវឆ្លងអាហ្នឹងឲ្យផុតទៀត ចា ព្រោះថាមនុស្សមានតែអាឡើងវឹបវឹបតិចតិចអញ្ចឹងនៅពេលដែលគាត់ឆ្លងប៉ុណ្ណឹងផុតហើយគាត់នឹងមានអាវក្រោះមួយសម្រាប់ការពារខ្លួនឯងគាត់នឹងអត់មានថ្ងៃដែលធ្លាក់ធ្លាក់បែបម៉េចធ្លាក់លិចមនុស្សយើងធ្លាក់ឡើងធ្លាក់ឡើងវាជារឿងធម្មតាតែធ្លាក់បែបទាញខ្លួនឯងបានធ្លាក់បែបគ្មានថ្ងៃត្រឡប់ទៅកន្លែងដើមវិញវាត្រូវមានអ្វីដែលជាអាវក្រោះមួយសម្រាប់ខ្លួនឯងអញ្ចឹងគាត់នៅឆ្លងអាហ្នឹងមកប៉ឹងទៀតតែអានេះគាត់ឆ្លងផុតបាន80%នៅ20%ទៀតណាអញ្ចឹងសម្រាប់ចិត្តចាគាត់គឺជាមនុស្សដែលខ្ញុំតែងតែនិយាយដល់ថាអ្នកគ្រូមីនាងពីនារីរោងចក្រមានជីវិតស្គាល់ច្បាប់ស្រូបទាញ okay ប្រសើរជាងមុនតែវាអត់ peak ខ្លាំង ចា អំឡុងពេលដែលគេប្រមូលលុយនៅលោកអនឡាញនៅពេលដែលគេលក់ដាច់ខ្លាំងគាត់លក់អត់សូវដាច់ ដឹង តែហេតុអីនៅពេលដែលគាត់ឡើងពឹប lockdown គាត់លក់ដាច់ដោយសារអីគាត់យល់នៅច្បាប់ស្រូបទាញច្បាស់នៅពេលហ្នឹងគឺយល់ច្បាស់ហ្មងយល់ច្បាស់ថាហើយម៉ែប្រាប់ថាមិនមិនមិនគាត់គាត់គាត់ចាប់ផ្ដើមមកយល់សម្ដីគ្រប់ម៉ាត់ដែលខ្ញុំនិយាយមែនអត់ពីមុននិយាយ10ម៉ាត់យល់ប៉ុន្មានម៉ាត់ យល់ពីរម៉ាត់អីហ្នឹង ហ្នឹងហើយ អាផ្សេងផ្សេងខ្លួនតែតែស្គរស្គរហេហឺតាម ហ្នឹងហើយ ហេហឺតាមហ្នឹង អញ្ចឹងមកខ្ញុំថាបើអត់មានលទ្ធផលមិនបាច់មកតែស្គរមួយខ្ញុំទេខ្ញុំដឹងទាំងដឹងពេញបេះដូងហើយថាអ្នកធ្វើបានឬមិនបានតែគ្រាន់តែថាខ្ញុំខ្ជិលនិយាយតែនៅពេលដែលយល់ច្បាស់ពិតប្រាកដសំណប់ចិត្តចាគឺ10ម៉ាត់ទៅគឺយល់ទាំងអស់និយាយគ្រាន់តែយើងនិយាយទៅគាត់យល់គាត់បែកខីបានគាត់យកទៅប្រើបានគ្រាន់តែនិយាយទៅយល់អានេះគឺគាត់ថា get មែនតេនយល់មែនតេនអានេះទៅដល់គេថាលំដាប់ advance អត់មានបានទ្រឹស្ដីទេ អញ្ចឹងថ្ងៃនេះខ្ញុំនឹងឲ្យគាត់ចែករំលែកពីចំណុចចាប់ផ្ដើមត្រង់ណាដែលធ្វើឲ្យគាត់យល់ហើយម្លងពេលដែលឡើងខ្លាំងហ្នឹងគឺវាអារម្មណ៍បែបម៉េចអញ្ចឹងអ្នកទាំងអស់គ្នា key ថ្ងៃនេះគឺថ្លៃណាស់មនុស្សម្នាក់ដែលឆ្លងបាត់បត់ឆ្លងកាត់បត់ពិសោធន៍ហើយមកចែករំលែកអ្នក free free ខ្ញុំខ្ញុំចែករំលែកមិនស្មើអ្នកដែលកំពុងឡើងទេព្រោះអីខ្ញុំឡើងមកយូរហើយអ្នកទាំងអស់គ្នាអាចតោង vibration ខ្ញុំអត់ជាប់មនុស្សវាមាន vibration level ណា level ណាគាត់ level ទៅឡើងអ្នកទាំងអស់គ្នាទៅរៀនគឺអ្នកទាំងអស់គ្នាកំពុងតែឆ្លងដូចគ្នាតែខ្ញុំសម្រាប់ level អ្នកដែលខ្ពស់ខ្ពស់ខ្លាំងអ្នកខ្លះចាប់បានបន្តិចបន្តិចតិចតិចតែអ្នកដែលគេយល់ហើយគឺមកស្ដាប់មកគឺកេតគ្រប់ហ្មងចឹងជឿអ្នកគ្រូមីនាងអា ចាអូយអរគុណច្រើនមែនតែនហើយអ្វីដែលខ្ញុំចង់ចែករំលែកទៅដល់បងប្អូនថ្ងៃនេះអ្វីដែលជាការចាប់ផ្ដើមដំបូងគឺខ្ញុំអរគុណម៉ែចាអូយនិយាយទៅចង់ក្តឹកក្តួលទៀតហើយអរគុណម៉ែមិនចាដែលម៉ែគាត់បើកបង្រៀនជាមួយនឹងខុសសុំអឺប្រាប់ពីខុស program ចិត្តចានិយាយទៅគឺខ្ញុំអរគុណខ្លាំងមែនតែនខុស program ចិត្តចាព្រោះឯងខ្ញុំឡើងនៅពេលហ្នឹងខ្ញុំឡើងនៅពេលហ្នឹងតាំងពី day 1 ពេលហ្នឹង day lockdown ទេណា ចា 4ឡុងប្រហែល4បើកខុសហ្នឹង ចានិយាយទៅម្លងពេលហ្នឹងគឺម្លងពេលដែលខ្ញុំកំពុងតែធ្លាក់ដល់ចំណុច0ចំណុច0ដូចម៉ែគាត់ធ្លាប់និយាយចឹងបណមួយក្រុមហ៊ុនណា160,000បណបណ164,000ជាងបណនៅខាងក្រៅ20,000ជាងទៀតចូលចិត្ត20,000 ចា ដល់ពេលហ្នឹងខ្ញុំអត់មានលុយសូម្បីតែ100ក្នុងខ្លួនទេអ្វីដែលសំខាន់បំផុតណាចំពេលដែលអ្នកម្ដាយគាត់បើកខុស program ចិត្តហ្នឹងមកវាប៉ះចំចាក់ចំបេះដូងខ្ញុំទាំងអស់ អ្វីដែលខ្ញុំបដូរដំបងគេបង្អស់ខ្ញុំចាំខីម៉ែគាត់និយាយថាចេះកូនណាម៉ែអត់ហ៊ានមានបានធានាសម្រាប់អ្នកដែលគាត់ចូលរៀនច្បាប់ស្រូបទាញបើសិនជាកាត់លោកខាងក្រៅមិនដាច់បើសិនជាកាត់ការជួបជុំមិនដាច់ទេគាត់អត់មានបាត់អត់មានបានធានាជូនទេ D D ដូចជា D2 D2 គាត់និយាយថាអត់មានបានធានាជូនទេសម្រាប់អ្នកដែលប្រើច្បាប់ស្រូបទាញដែលកាត់លោកខាងក្រៅមិនដាច់អញ្ចឹងពេលហ្នឹងគឺខ្ញុំចាប់ដើមមក check ខ្លួនឯងហ្មងថាអឺមែនរាល់ថ្ងៃកាត់លោកខាងក្រៅមិនដាច់ម៉ែសួរម៉ែសួររហូតកាត់លោកខាងក្រៅដាច់នៅដាច់ហើយប៉ុន្តែដាច់តែមាត់ អាដាច់បែបម៉េច ចា អានេះបងប្អូនខ្លះគាត់យល់ចំអ្វីទៅលោកខាងក្រៅកាត់ឲ្យដាច់កាត់បែបម៉េចកញីកញី កាត់លោកខាងក្រៅឲ្យដាច់គាត់គ្រាន់តែថាអញ្ចឹងអូខ្ញុំមិនចេះអឺអើដាច់ទេម៉ែដាច់អស់ហើយគ្មានអីមាន មាន មានអី តាក់តងប្រស័យតាក់តងមួយណា ខ្ញុំប្រាប់ថាខ្ញុំចាំខីម៉ែរួយគាត់ឡាយដំបងបង្អស់គាត់ថាគាត់អនុវត្តច្បាប់ស្រូបទាញដំបងបង្អស់ក្នុងរយៈពេលដែលគាត់អនុវត្ត90ថ្ងៃគាត់អត់ដែលចេញជួបអ្នកណាទាំងអស់អត់ដែលមានដៃគូភាសាអីទាំងអស់អត់មានការជួបជុំអីទាំងអស់សូម្បីតែ Facebook ក៏អត់អូសដែរគាត់មើលតែមេរៀននេះមើលតែមេរៀនហើយនឹងរៀនខ្លួនឯងអនុវត្តហើយគាត់នៅបំវឹកតំណាងចែកចាយគាត់ខ្ញុំចាប់ដើមនឹកឃើញខីហ្នឹងខ្ញុំប្រាប់ថាអើមែនអញសាក់ធ្វើដូចគាត់មើលអស់ជំរឿសហើយសួរថាមនុស្សអស់ជំរឿសហើយខ្លាចអីក្នុងការធ្វើខ្ញុំអត់ខ្លាចធ្វើទេ អាអស់ជំរឿសអីខ្ញុំខ្ញុំសូមប្រាប់ថាចេះខ្ញុំតែងតែអាស្រឡាញ់អឺខេអឺកូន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 សាប់ម៉ែស្ដាប់ខម៉ាអ្នកគ្រូមីនាងបណហ្មង6 10ម៉ឺនជាងម៉ែហើយចាញ់ជួយយូរណាស់ហើយនៅបណដោះអត់ដាច់ហ្មងហើយលុយយតណាអស់លុយហាលុយលក់មក3ឆ្នាំលុយតណាអស់ហើយយកទៅស៊ីចាយអាណាអស់ខ្ញុំអត់ទាខ្ញុំអត់អីទាំងអស់ខ្ញុំនៅស្ងៀមខ្ញុំថាខ្ញុំឈប់និយាយរងអ្នកណាដែលប្រាប់ឲ្យមិនតាមធ្វើមិនបានខ្ញុំឈប់និយាយរោហើយខ្ញុំមិននិយាយរោហើយ chat មកក៏ខ្ញុំអត់តប chat មកខ្ញុំដឹងតែ chat មកតែខ្ញុំមិនខ្ចីតបខ្ញុំមិនខ្ចីសំបីតែបើកចូលមើលពេលខ្លះមើលហើយមិនខ្ចីតបទៀតខ្ញុំទុកចោលព្រោះចំណុចហ្នឹងគាត់គិតថាគាត់មកនៅភ្នំពេញគាត់ហេលហាលមានខ្ញុំជាខ្នងបង្អែកដល់ពេលខ្ញុំចាប់ផ្ដើមតោះតើយមួយគាត់តែលុយខ្ញុំបានទាអីតែទាក្នុងក្រុមទាសាហាវ ទាដែរហ្នឹងម៉ែ ទាតាទាទាអត់បានទាផ្ទាល់ទេមកមកសងលុយខ្ញុំហីណាខ្ញុំក៏ត្រូវការលុយទិញអីវ៉ាន់គេដែរមិនអ្នកទាំងអស់គ្នាក៏តែខ្ញុំយកលុយសែនទៅទិញមែនហ៎ហើយលុយម្នាក់ម្នាក់យកទៅណាអស់ហ៎យកធ្វើអីអស់ទិញមាសទិញពេជ្រមែនមួយមួយ ជប់ឲ្យពាក្យអី ឈប់ឲ្យជពាក់លើក្រៅគ្មានឲ្យណាជពាក់ទៀតទេណាចាប់ដើមទៅតតទៀត បន្ទាប់មកខ្ញុំទទួលបានដោយម៉ែគាត់និយាយចឹងគាត់ឈប់និយាយរកខ្ញុំខ្ញុំចាប់ដើមហេលហាលយល់ថាអារម្មណ៍មួយថាហេលហាលពេលដែលគាត់អត់និយាយរក ទឹកដល់ច្រមុះ ទឹកដល់ច្រមុះហើយក្រុមហ៊ុនក៏លែងឲ្យជពាក់អាវ៉ាន់ក៏នៅជពាក់លុយហ៎អាលក់មិនចេញទៀតអារម្មណ៍ក៏ធ្លាក់ទៀតអូយនិយាយទៅគឺថាវាងងឹត7ទិសបងប្អូនយល់ពាក្យថាងងឹត7ទិសអត់ពេលហ្នឹងគឺខ្ញុំងឹត7ទិស8ទិសអូយមិនមែន7ទេ8ទិស 8ទិស ចា8ទិសហ្មងដល់ពេលដែលខ្ញុំត្រូវតែសើរើហើយចំពេលហ្នឹងដូចខ្ញុំប្រាប់ខាងដើមអញ្ចឹងម៉ែបើខុសហ្នឹងគាត់និយាយអាកលឹះហ្នឹងមកទៀតខ្ញុំក៏ចាប់ដើមថាអឺអញ្ចឹងសាក់ដាក់ចិត្តមើលអស់មានហើយអស់អស់ផ្លូវហើយអស់តលហើយហ្នឹងអស់តលហើយក្នុងកង់គាត់មានលុយក្នុងកង់សល់លុយប្រហែលជាជាង20ដុល្លារឯងប៉ុន្តែមានលុយនៅក្រៅប្រហែល2000ដុល្លារដែរសម្រាប់ទុកប៉ុន្តែអ្នកនរគ្នាដឹងមកខ្ញុំប្រាប់ថា អូឥឡូវអញសាក់ធ្វើតាមម៉ែសិនកាត់លោកខាងក្រៅដាច់អស់សូម្បីតែ កាត់តិចមនុស្សកាលណាមិនទឹកលិចដល់ច្រមុះអត់សម្រេចចិត្តបាន ចា នៅមានអាងនេះអាងនោះអាង អូ ទៀន អាងទឹក អាង ច្រើនណាស់ អូយអាងអា ហែ ង នេះ លមិនចេះហត់ អាងអាងច្រើនណាស់មានសម្រាប់ហែលដល់ ចា ទៅពេលអស់អាងអាលីងអាងគេវាយកវត្តចោលអស់ណាគេវាយអាងវត្តចោលអស់រកកន្លែ អស់ ងអា មានអីអ ងអត់ឃើញ ស់មានអីអាង អញ្ចឹងវាចាប់ផ្ដើមទៅស្ដាប់មើលចំអាកន្លែងណាដែលអាចឡើងបានណាដូចជីវិតខ្ញុំពេលហ្នឹងវាវាវាងឹតហើយវាថាគ្រប់យ៉ាងវាអត់មានអីរលូនវាអត់មានអីជាទីពឹងអាអាចច្បាប់សរុបទាញដាក់ឲ្យណាណីហ្មងដល់គាត់ដល់ moment ហ្នឹងហ្មង ចាដល់ moment ហ្នឹងគឺចាប់ផ្ដើមខ្ញុំចាប់ផ្ដើមសម្រេចខ្ញុំអត់មានលោកខាងក្រៅអីទាំងអស់លក្ខណៈថាសូម្បីតែគ្រួសារឪពុកម្ដាយខ្ញុំខ្ញុំអត់បានទេទៅរកគាត់ទៀតម្លងពេលហ្នឹងគឺថាទឹកដល់ច្រមុះហើយយើងត្រូវយើងធម្មតាយើងត្រូវជួយគ្រួសារមែនអត់អញ្ចឹងដល់ពេលយើងអត់មានលុយឲ្យគ្រួសារយើងអត់មានលុយផ្គត់ផ្គង់ឲ្យគាត់ណា ជួយណា អត់មានអីធ្វើជួយខ្លួនឯងជួយមិនបានហងជួយគ្រួសារមិនបាន អញ្ចឹងបានគេថាមនុស្សមុននឹងជួយគេជួយខ្លួនឯងឲ្យបានសិន ចា ដូចខ្ញុំណាម្លងពេលខ្ញុំបដូរជីវិតណាខ្ញុំជួយខ្លួនឯងសិន ចា មុននឹងជុំជួយអ្នកស្រុកខ្ញុំមុនខ្ញុំដើរជួយគេអ្នកនេះអ្នកនោះនោះខ្ញុំជួយខ្លួនឯងសិនអញ្ចឹងអ្នកខ្លះអូយចង់ជួយគេចង់ជួយគេអូយបេះទៅជួយបេះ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 អាខ្លួនឯងមិន ដាច់ខ្យល់ខ្លួនឯងងាប់ អាខ្លួនឯងមិនទាំងរួចខ្លួនអាខ្លួនឯងមិនទាំងមានលំនឹងផងហ្នឹងណាអញ្ចឹងចង់ជួយគេជួយខ្លួនឯងសិនណាប់ចិត្តជួយខ្លួនឯងសិន ចាអញ្ចឹងដូចបងប្អូនខ្ញុំប្រាប់ខាងដើមអញ្ចឹងបងប្អូនផ្ដាច់លោកខាងក្រៅសិនអានេះខទី1ដែលខ្ញុំអនុវត្តណាខ្ញុំផ្ដាច់លោកខាងក្រៅទាំងអស់ការជួបជុំមិត្តភ័ក្តិទូរស័ព្ទ Facebook សូម្បីតែ Facebook ក៏ដែរអូខ្ញុំដែរអូដែរបងប្អូនចំណាំឃើញថាខ្ញុំផុសរូបឃើញមានអ្នក comment comment អត់មានតបនឹងដោយសារអីខ្ញុំអត់បានទៅតបដោយសារខ្ញុំតា Facebook ខ្ញុំអត់អូហងខ្ញុំជ្រុលតែកាត់ខ្ញុំកាត់ឲ្យអស់ខ្ញុំសុំបដូរជីវភាពខ្ញុំសុំបដូរជីវិតសិនម៉ែថា90ថ្ងៃខ្ញុំសុំនៅក្នុងលូរបស់ខ្ញុំខ្ញុំនៅតែមួយមេរៀនទេខ្ញុំនៅតែមួយមេរៀនខុសប្រូក្រាមចិត្តខ្ញុំមើលមេរៀនមួយដេខ្ញុំមើលពីរដងបានខីរហូត បានខីរហូតមើលម្ដងខីម្ដងមើលពីរដងខីពីរដងហើយខ្ញុំមើលហើយខ្ញុំអនុវត្តគ្រប់ដេទាំងអស់មិនមែនគ្រាន់តែរៀនហើយអត់អនុវត្តក៏អត់មានលទ្ធផលដែរចានេះខ្ញុំហ៊ានបញ្ជាក់អញ្ចឹងព្រោះខ្ញុំអ្នកខ្លួនអ្នក ហើយ ឆ្លង ចំណុច ខ្លួនឯងផ្ទាល់ ចាប់ផ្ដើមកាត់លោកខាងក្រៅ ចា ហើយកាត់ហើយក្នុងអារម្មណ៍មនុស្សភាគច្រើនច្បោកច្បល់ហើយអញ្ចឹងអារម្មណ៍ដែលដែលដែលផ្លាស់ប្ដូរហ្នឹងអារម្មណ៍យើងបែបម៉េចអារម្មណ៍ធ្វើអារម្មណ៍បែបម៉េចខ្លះអានេះមនុស្សគឺត្រូវការខីហ្នឹងខ្លះ ចាអញ្ចឹងដល់ខទី2អានេះកាត់លោកខាងក្រៅអស់ហើយណាកាត់លោកខាងក្រៅអស់ហើយគឺនៅតែមួយមេរៀនទេបន្ទាប់មកគឺខ្ញុំចាប់ដើម search ខ្លួនឯងម៉ែគាត់តែងតែនិយាយថាចេះមនុស្សហ៎មានចិត្តពីរ ហឹម ចិត្តក្រៅនិងចិត្តដើមខាងក្នុងខ្ញុំចាប់ដើម check អានឹងទៀតចេះយើងធម្មតាយើងអស់មានលោកខាងក្រៅហើយអញ្ចឹងយើងមើលតែមេរៀននេះខ្ញុំខ្ញុំចាប់បាននៅក្នុង D4 ដែលគាត់ប្រាប់ខ្ញុំខុសប្រូក្រាមចិត្តមិនប្រាប់ខ្ញុំទេគាត់បរៀននៅក្នុងខុសហ្នឹង D4 អ្នកនរគ្នាអាចទៅមើលបាន D4 D ដែលខ្ញុំលាងខ្លួនឯងបានស្អាត D ដែលខ្ញុំព្រមទទួលកំហុស D ដែលខ្ញុំព្រមទម្លាក់ចោលនៅភាពអវិជ្ជមានរបស់ខ្ញុំ ធម្មតាមនុស្សហេតុអីបានគាត់និយាយថាមានចិត្តពីរខ្ញុំទឹមយល់ចិត្តខាងក្រៅវាគ្រាន់តែជាការ fake សំដែងឯង Yes សំដែងអ៊ុយឲ្យគេមើលមកឃើញថាអញខ្លាំងហ่ะប៉កែហ่ะច្បាប់ស្រូបទាញអូយយល់ទាំងអស់អាណានិយាយមកយល់ទាំងអស់ដឹងទាំងអស់អូដឹងទាំងអស់ប៉កែទាំងអស់វាគ្រាន់តែជាសបកគឺអត់ម៉ែសួរមានលួចខឹងស្អប់ចំណែនណាគេអូយអត់ទេអត់ទេអត់ទេអត់ទទួលទេខ្ញុំអត់ទទួលទេខ្ញុំអត់មានខ្ញុំអត់មានខឹងណាគេទេខ្ញុំអត់មានស្អប់ខ្ញុំអត់មានចំណែនខ្ញុំមានអត់អត់មានអន់ចិត្តតូចចិត្តមួយណាគេទាំងអស់អូយមនុស្សខ្ញុំល្អណាស់ស្អាតណាស់បេះដូងខ្ញុំសស្អាតណាស់ប៉ុន្តែអ្នកទាំងអស់គ្នាអាហ្នឹងណាវាគ្រាន់តែជាការសម្ដែងខាងក្រៅឯងអាហ្នឹងគ្រាន់តែជាចិត្តខាងក្រៅឯងប៉ុន្តែអាខាងក្នុងអាខាងក្នុងអាចិត្តក្នុងវាខ្មៅងងឹតខ្ញុំចាប់ដើមតែ check ខ្លួនឯងមើលថ្ងៃដែលខ្ញុំមើលហើយខ្ញុំទទួលស្គាល់ខ្ញុំ check ថាមានខឹងណាគេអត់មាន តូចចិត្តអន់ចិត្តអត់មានចំណែនគេអត់មានហឹមប្រៀបធៀបអត់មានហឹមពេញអត់ពេញចិត្តនឹងលទ្ធផលគេមែនទេមានទៀត ទៀត ហឹមអត់ដែលអុយអេកអននឹងលទ្ធផលគេឃើញគេអូហូថាគេចេះចោះចេះចោះទៀតមាន ពេលខ្លះ ទៀត ថាក្នុងចិត្តណា ថាក្នុងចិត្តអត់ដែលហ៊ាននិយាយ អត់ ក្រៅទេ បាននិយាយចេញមកក្រៅមួយណាណាតែក្នុង តែថាក្នុងចិត្ត វាអេកអូចរួច ប្រៀបធៀបនៅក្នុងចិត្តហ្មងអ្នកទាំងអស់គ្នាដឹងមកទេពេលដែលខ្ញុំចាប់ផ្ដើមមកទទួលដឹងថាអូតាមពិតណាខ្លួនឯងចិត្តខាងក្នុងមានអញ្ចឹងមែនតាហើយអត់ទទួលញ៉ៃពីក្បាលរឹងញ៉ៃពីឌឺឲ្យតែម៉ែនិយាយអីមកអូយអត់មានទេខ្ញុំល្អណាស់ខ្ញុំស្អាតណាស់អូល្អណាស់ស្អាតណាស់ ជប់ខ្ញុំថាចេះបើល្អស្អាតមែនវាឡើងហើយ Yes អញ្ចឹងខ្ញុំក្នុងចិត្តមួយហ្នឹងវាអត់ទាន់ឡើងវាអត់ទាន់ល្អទេព្រោះអញជួយណាស់ហើយហេតុអីវាមិនឡើងហេតុអីវាមិនឡើងគឺវាមិនទាន់ស្អាតវាមិនទាន់ល្អ Yes ខ្ញុំប្រាប់ខ្ញុំខឹងណាវានៅស្អីទៀតវាមិនល្អពិតវាបានតែមាត់ បើសិនជាអត់បានតមាត់ល្អពិតបេះដូងសស្អាតពិតលទ្ធផលមានហើយអញ្ចឹងមែនណាខ្ញុំខឹងថានៅស្អីមិនទាន់ស្អាតវានៅស្អីនៅស្អីបានខ្ញុំឈប់និយាយរោមែនដោយសារអាសាខ្ញុំដឹងថាមនុស្សអត់ទាន់ស្អាតច្បាប់ស្រូបទាញកាលណាបេះដូងមិនសស្អាតអ្នកមិនអាចស្រូបបានអ្នកមិនអាចជួបអភិនិហាបានទេអ្នកនឹងលិចអណ្ដែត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 ដោយភាពមិនស្អាតរបស់ក្នុងខ្លួនរបស់អ្នកហ្នឹងណា Yes អានេះខ្ញុំទទួលស្គាល់ខ្ញុំពិតមែនអានេះថ្ងៃនេះខ្ញុំមកដោះកលឹះឲ្យបងប្អូនខ្ញុំជឿថាបងប្អូនមួយចំនួនគឺដូចខ្ញុំអញ្ចឹងអំនួតនៅភាពខាងក្រៅ យ៉ា អំនួតនៅភាពខាងក្រៅអត់ព្រមដោះកលឹះនៃភាពចំណែនអត់ព្រមដោះកលឹះនៅកូនសោមួយហ្នឹងនៅលាក់ទុកលាក់ទុកខាងក្នុងហ៎ហើយអាចិត្តក្នុងហ្នឹងបងប្អូនដឹងអត់អត់មានណាគេអាចដឹងបានទេ Yes. អ្នកដែលគេអាចមើលឃើញគេឃើញតែត្រឹមសម្បកអាហ្វិកខាងក្រៅឯងប៉ុន្តែអាខាងក្នុងណាមានតែខ្លួនយើងផ្ទាល់ឯងដែលយើងដឹងហើយក៏មានតែខ្លួនយើងផ្ទាល់ដែរដែលយើងព្រមទទួលឬក៏មិនព្រមទទួលក៏មានតែខ្លួនយើងដែរ Yes. អានេះខ្ញុំខ្លួនឯងខ្ញុំដឹង ខ្លួនឯងអនុញ្ញាត ចា ខ្លួនឯងព្រមទទួលស្គាល់ការពិត Yes. ហើយព្រមកែប្រែ Yes. បន្ទាប់ពីព្រមកែប្រែហើយ អឺហឹម ខ្ញុំចាប់ផ្ដើមអ្នកទាំងអស់គ្នាសាកមើលទៅឆែកខ្លួនឯងហើយព្រមទទួលហើយអ្នកទាំងអស់គ្នាប្រកាសជាមានចិត្តមួយដ៏ស្រាលគេហៅថាពេលហ្នឹងណាទោះបីជាអត់ទាន់ដោះបណោះអស់ក៏ពិតមែន Yes. ប៉ុន្តែក្តីសុខ យ៉ា អ្វីដែលកើតឡើងគឺក្តីសុខហ្មងក្តីសុខគឺកើតឡើងហ្មងម៉ែងគិតមើលបណោះមិនទាន់មានលក់ក៏មិនទាន់ជាដាច់ដែរ អឺ ហើយបណោះអីវ៉ាន់ក៏អត់ទាន់ហ៊ានកំងទៀតដែរ អឺ ប៉ុន្តែហេតុអីបានជាសុខម៉េះ អឺ សុកគេងក្រោកឡើងមករាល់ដងគេងក្រោកឡើងមកអូយអញពិបាកណាស់នឹងធ្វើមិនទេលោកអើយវេទនាប៉ុន្តែគ្រាន់តែទម្លាក់ចោលរឿងអវិជ្ជមានទាំងអស់នេះភ្លាមក្រោកឡើងមកមានក្តីសុខមានក្តីសង្ឃឹមខ្ញុំចាប់ផ្ដើមងើបចេញពីពុកក្រឹបខ្ញុំចាប់ផ្ដើមមក design ខ្លួនឯងសារថ្មីខ្ញុំចាប់ផ្ដើមមកចេញមកងើបមកតសេ design ខ្លួនឯងសារថ្មី អាហ្នឹងអាហ្នឹងខយគេអាហ្នឹង ខុស program ចិត្តដូចគ្នា ហ្នឹង ចាខុស program ចិត្តដូចគ្នាខ្ញុំចាប់ផ្ដើមងើបមកខ្ញុំទទួលស្គាល់ខ្ញុំខ្ញុំពេលដែលខ្ញុំលាងខ្លួនឯងស្អាតហើយបងប្អូនខ្ញុំបញ្ជាក់មួយទៀតបើបងប្អូនកាត់លោកខាងក្រៅមិនអស់ក៏បាច់កុំកុំបាច់សង្ឃឹមថាលាងខ្លួនឯងស្អាតលាងអត់ស្អាតទេបើកាត់លោកខាងក្រៅមិនដាច់អត់មានពេលលាងខ្លួនឯងទេ Yes. អត់មានពេលរៀនទេអត់មានពេលផ្ដោតទេអត់មានពេលឆែកពីកំហុសរបស់ខ្លួនឯងទេ Yeah. តើតើអ្នកទាំងអស់គ្នាកាត់លោកខាងក្រៅឲ្យដាច់អស់សិនទើបអ្នកទាំងអស់គ្នាមើលមេរៀនចូលហ្មងមើលមេរៀនឆ្ងល់ហ៎ថារាល់ដងហេតុអីមើលមេរៀនអត់ចូលមើលមេរៀនអញឮតែគេមើលមេរៀនឯងបដូរបដូរបដូរអញមើលអត់ដូរសោះយ៉ាងហ៎ហឹមអត់ដូរសោះអញ្ចឹងប៉ុន្តែដល់តែពេលអ្នកទាំងអស់គ្នាចាប់ផ្ដើមកាត់ផ្ដាច់លោកខាងក្រៅអស់មានដៃគូពិភាក្សាអស់មានការជួបជុំអស់មានលោកខាងក្រៅព័ត៌មាន Facebook អស់អស់មានទាំងអស់អាលីង អ្នកទាំងអស់គ្នាមានពេលដើម្បីរៀនខ្ញុំស្ដាប់ខីគាត់ថាមានពេលរៀនឲ្យច្រើននៅមួយខ្លួនឯងឲ្យច្រើនមានពេលរៀនឲ្យច្រើនអនុវត្តឲ្យច្រើនមើលថែកូនក្រុមខ្ញុំធ្វើតែប៉ុណ្្នឹងឯងបន្ទាប់មកទៀតចាប់ផ្ដើមលាងខ្លួនឯងស្អាតហើយស្រាលខ្លួនណាស់ណាម៉ែក្តី សុខ មានក្តីសុខ ហ្មង ចុះម៉ែនិយាយតាមុននឹងទទួលបានអភិនិហាអ្វីដែលទទួលបានគឺស្ដីសុខដែលមិន Yes. ធ្លាប់មាន ក្តីសុខដែល បំណុលនៅដដែល មិនដឹង លក់នៅដដែលលុយក្នុងហោប៉ៅនៅដដែលតែអ្វីដែលទទួលបានគឺក្តីសុខមកមុនគេ Yes ក្តីសុខកើតមកមុនគេហើយអ្នកទាំងអស់គ្នាសាកសម័យមើលបើអ្នកទាំងអស់គ្នាមានក្តីសុខហើយគោលដៅគ្រប់យ៉ាងទាំងអស់ បាន គឺ ទាំងអស់ វាពោពេញដោយក្តីសង្ឃឹមដឹងតែបានទាំងអស់ម៉ែកូនណាពេលដែលលាងខ្លួនឯងស្អាតហើយកូនចាប់ផ្ដើមមកទៅសេ design ខ្លួនឯងផ្សារឡើងវិញគោលដៅក៏ខ្ញុំសេតសារថ្មីដែរ អឺ ព្រោះអី អាចាស់យកលេង អាចាស់យកលែងបានទេអាចាស់ដាក់ទាំងមានគំនុំ អឺ ដាក់ទាំងកំហឹងដាក់ទៅការចំណែនតូចចិត្តអន់ចិត្ត អឺ ប្រៀបធៀប អឺ អញ្ចឹងអាហ្នឹងអត់យកទេបោះហែងចោលខ្ញុំមកទៅសេសារថ្មីខ្ញុំអ្វីដែលខ្ញុំដាក់ដបងគេពេលដែលខ្ញុំលាងខ្លួនឯងស្អាតអស់ហើយខ្ញុំមកដាក់គោលដៅសារថ្មីខ្ញុំដាក់ថាខ្ញុំអស់បណខែ4 អឺ ខ្ញុំត្រូវតែអស់បណ អឺហឹម អស់បណហើយខ្ញុំសល់លុយកាត់រ៉ាន់លុយសុតទៀតខ្ញុំដាក់ខ្លួនឯងហើយខ្ញុំប្រាប់អ្នកទាំងអស់គ្នាខ្ញុំដាក់ហើយខ្ញុំអត់ទាន់មានធ្វើអីខុសប្លែកពីហ្នឹងទេប៉ុន្តែអ្វីដែលខ្ញុំកើតមានគឺក្តីសុខហើយខ្ញុំមានក្តីសង្ឃឹមគ្រប់គោលដៅដែលខ្ញុំដាក់ខ្ញុំជឿជាក់ដឹងតែបាន អឺហឹម ហើយមួយទៀតខ្ញុំជឿទុកចិត្តលើចក្រវាលពេលហ្នឹង អឺហឹម ទុកចិត្តលើ ចឹងខុស ចក្រវាល program យើងអឺកូនឯងរៀនខែប៉ុន្មានខែ4ដាក់ ខខ program ឯងបើកខែ2 អូខែ2ហ៎ ចា អឺអឺ បើកខែ2ខែ2ថ្ងៃទី15ណាខ្ញុំមានបណជាមួយក្រុមហ៊ុន164,000ជាងខ្ញុំដោះអស់នៅខែ4ថ្ងៃទី29 28 29ខ្ញុំដោះ បានកាត់អវ៉ាន់លុយសុតទៀតដោយអីទម្លាក់រាល់រឿងអវិជ្ជមានព្រមទទួលកំហុសហើយកែប្រែទទួលកំហុសអីទំទទួលកំហុសអានេះអាខាងក្នុងនេះដែលវាលួចនេះខ្ញុំជឿបងប្អូនមានច្រើនណាស់ហើយម៉ែដឹងមកយិតម៉ែតែងតែនិយាយក្នុង live ប្រាប់គេថាច្បាប់90ថ្ងៃខ្ញុំធ្វើបានផលហើយមានបងប្អូនជាច្រើនដែរដែលគាត់ chat ទៅសួរខ្ញុំ ហើយខ្ញុំក៏ប្រាប់ថាបងបងឯងណាមិនបាច់គិតអីច្រើនទេបងឯងផ្ដាច់តលោកខាងក្រៅលាងឲ្យខ្លួនឯងឲ្យស្អាតដាក់គោសាដាក់គោដៅសាថ្មីធ្វើបានគ្រប់គ្នាសូម្បីតែកូនកូនតំណាងចៃចាយខ្ញុំក៏ដូចគ្នាដែរគ្រាន់តែខ្ញុំដោះកលឹះកូនសោឲ្យគាត់លាងខ្លួនឯងស្អាតពុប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 ឡើងគ្រប់គ្នាទាំងអស់តាំងពីអ្នកធ្លាក់សូនក៏ដោយក៏ងើបមកកំងអវ៉ាន់វិញដែរ ហើយលក់ដាច់ លក់ដាច់ ហើយនិយាយពីមីនេះអាម្រងពេលដោះបណហ្នឹងម៉ែគេ lock down លក់ដាច់សាហាវ ចាលុយបាញ់មករាល់ថ្ងៃព្រោះម៉ែ បាញ់មករាល់ថ្ងៃចុះមីនាងមីនាងម៉ែដល់ពេលខំមកថាអេអ្នកគូមីនាងអស់បណហើយអ្នកទាំងអស់គ្នាទាំងអត់ជុំទី1អស់បណ ចាជុំទី2 ជុំទី1 90ថ្ងៃធ្វើបានប៉ុន្មានថ្ងៃសម្រាប់គោលដៅ ពាក់កណ្ដាល90ថ្ងៃ ពាក់កណ្ដាល90ថ្ងៃមានន័យថា45ថ្ងៃឯណោះ ចាជាងពាក់កណ្ដាល90ថ្ងៃ ចក្រវាលឲ្យលើសពីការគិតឲ្យច្រើនជាងការសុំ ចា ឲ្យលឿនជាងការគិតឲ្យលើសពីការសុំ ចា វាជារឿងពិតនៅពេលដែលអ្នកជាមិនខ្ញុំប្រាប់ឲ្យតើបេះដូងស សស្អាត ស្អាតបេះដូងសស្អាតអត់មានចំណែកអត់មានទីអញ្ចឹងបានខ្ញុំប្រាប់ថាខ្លួនខ្ញុំខ្ញុំហ៊ាននិយាយថាខ្លួនខ្ញុំល្អដោយសារអីខ្ញុំអនុវត្តច្បាប់ស្រូបទាញបានដោយសារអីកូនឯងយល់នៅបេះដូងសស្អាតយល់នៅយល់នៅ យល់យល់ច្បាស់ តែគេមកជេរគាត់ខឹងគេដែរ អត់ អត់មានចិត្តចំណែនគេសំបីតែបន្តិចអត់មានមន្ទិលសង្ស័យអត់មានកង្វល់អត់មានទុកកង្វល់អត់មានក្តីព្រួយបារម្ភអត់មានការតន្ទឹង អត់ដឹងតែបានគឺជឿជាក់ហ្មង និយាយទៅវាស្ថិតនៅក្នុង flow ដែលសសស្អាត ក្តីសុខគ្រប់ជ្រុង ហឹមងាកទៅណាក៏សុខងាកទៅឆ្វេងក៏មានក្តីសុខងាកទៅស្ដាំងាកទៅលើឃើញអីក៏សុខទាំងអស់ ដល់ពេលសុខហើយអ ចាប់ ភិនិហា ទៅយូរ ចាប់ដើម ហ្នឹង ចូល ហើយចាប់ផ្ដើមចូលមកវាចាប់ផ្ដើមមក ចូលមកហ្មងហើយខ្ញុំប្រាប់ខ្ញុំពេលដែលខ្ញុំចាប់ផ្ដើមសាងក្តីសុខខ្លួនឯងហើយអភិនិហាចាប់ផ្ដើមចូលឬស្អីខ្ញុំរស់នៅស្ថិតនៅក្នុងការប្រូក្រាមខ្លួនឯងដូចគ្នា key នេះគឺនៅក្នុងខប្រូក្រាមចិត្តដូចគ្នា D2 ណោះចាំ D2 នៅក្នុងខប្រូក្រាមចិត្តខ្ញុំខ្ញុំប្រាប់បងប្អូនណាចេះខ្ញុំប្រូក្រាមខ្លួនឯងគ្រប់ពេលខ្ញុំខ្វះចន្លោះត្រង់ណាខ្ញុំប្រូក្រាមខ្លួនឯងត្រង់ហ្នឹងខួរក្បាលដែលធ្លាប់តែល្ងង អឺហឹម ពីមុនមកពីនិយាយពីល្ងងបំផុតអត់ឆ្លាតទេខ្ញុំប្រូក្រាមខួរក្បាលដ៏ឆ្លាតវិញខួរក្បាលដ៏អស្ចារ្យខួរក្បាលដ៏សែនមហាអស្ចារ្យមហាឆ្លាតធ្វើអីក៏សម្រេចគិតអីក៏បានគិតអីក៏សម្រេចដែរខ្ញុំប្រូក្រាមអ្វីដែលខ្ញុំខ្វះខាតខ្ញុំប្រូក្រាមហ្នឹងខ្ញុំខ្វះខាតអីខ្ញុំប្រូក្រាមហ្នឹងខ្ញុំអត់ប្រកែដឹកនាំខ្ញុំប្រូក្រាមថាខ្ញុំប្រកែដឹកនាំខ្ញុំលក់អត់ដាច់ខ្ញុំប្រូក្រាមថាខ្ញុំគឺជាកម្ពុជាអ្នកលក់ដ៏អស្ចារ្យព្រោះអីខ្ញុំចាប់ key ម៉ែហ្នឹងបានម៉ែគាត់ថាគាត់នៅក្នុងម្លងដែលគាត់ដូរខ្លួនឯងគាត់នៅក្នុង90ថ្ងៃគឺគាត់ស្ថិតនៅក្នុងការប្រូក្រាមខ្លួនឯងដូចគ្នាអញ្ចឹងខ្ញុំធ្វើតាមអាហ្នឹងទៀតបានផលទៀត ប្រូក្រាមព្រឹកងាយព្រឹកងាយព្រឹកងាយគ្រប់ ពេល ពេល ដង្ហើមចេញចូលហ្មង ដង្ហើមចេញចូលគឺប្រូក្រាមខ្លួនឯងថ្មីនិយាយទៅគឺលៀងលៀងខ្លួនឯងថ្មីបើបើសិនជាមនុស្សគេហៅថាបដូរឈាមបដូរកោសិកាឲ្យវាដោះអាថ្មីមក ចា អាចាស់ចាស់គឺដែលធ្លាប់និយាយតាំងមិនដាក់ខ្លួនឯងគឺប្រឡែងចោលទាំងអស់គឺដាក់អាថ្មីខួរក្បាលឆាក់រៈខ្ញុំបកកែខ្ញុំស្អីនិយាយទៅខ្ញុំដាក់មក ខ្ញុំប្រូក្រាមនឹងដូច rap កូនកូនខ្ញុំសរសើរខ្ញុំថាចេះហើយចុះមកឯងប្រូក្រាមឯងមកឯងដូចចូល rap ហើយណាខ្ញុំប្រូក្រាមខ្ញុំដូច rap ចឹងខួរក្បាលឆ្លាតវៃបកកែកូនក្រុមឆ្លាតស្អាតរឹងមាំចូលមកចេះច្បាប់ស្រូបទាញអូស្អីណានេះណាខ្ញុំដាក់ដូច rap ហ្មងពួកគាត់ស្ដាប់ខ្ញុំរាល់ថ្ងៃស្ដាប់ខ្ញុំ rap ឲ្យគាត់ស្ដាប់រាល់ថ្ងៃហើយសំខាន់ពេលដែលប្រូក្រាមខ្លួនឯងអ្នកនរគ្នាខ្ញុំឲ្យកលឹះមួយទៀតអ្នកខ្លះគាត់ប្រូក្រាមហើយប៉ុន្តែគាត់ធ្វើអត់ជាប់ទេ Yes ហេតុអីបានជាម៉ែគាត់តាក់តែង90ថ្ងៃអត់អ្នកខ្លះគាត់ស៊ូជាមួយនឹងបទពិសោធន៍អត់បានប្រូក្រាមមួយអាទិត្យ3ថ្ងៃមួយអាទិត្យ10ថ្ងៃប៉ុន្តែចង់ឲ្យវាបានដូចអ្វីដែលខ្លួនឯងប្រូក្រាមវាអត់បានទេវាត្រូវការឆ្លងកាត់អីគេ90ថ្ងៃហើយធ្វើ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 ខ្ញុំប្រាប់ថាពេលហ្នឹងខ្ញុំធ្វើខ្ញុំចាត់ទុកចក្រវាលគឺជាធនាគាររបស់ខ្ញុំ វ៉ាវ ខ្ញុំចាត់ទុកចក្រវាលគឺជាធនាគារខ្ញុំចាត់ទុកចក្រវាលថាធនាគាររបស់ខ្ញុំអញ្ចឹងរាល់ការអនុវត្តរាល់ការធ្វើទាំងអស់គឺខ្ញុំផ្ញើទុកនៅគាត់ពេលដល់ពេលវេលាដែលគាត់ទទួលលែងអស់ដល់ឲ្យគាត់បញ្ជូនខ្ញុំឲ្យខ្ញុំវិញហ្នឹងមែនមកលើស កូនឯងចាំម៉ែបរៀនបានអាខ D អាក្នុងក្នុងមិនដឹងថាក្នុងខឬក៏ក្រៅឯងនៅពេលដែលអ្នកកំងចក្រវាល ចក្រវាលទទួលដឹងលឺ ចា គេដឹងតែឲ្យអ្នក ចា ពេលវេលាដ៏ស័ក្តិសមគេបញ្ជូនមកវិញ យ៉ា ការកំង អាហ្នឹង របស់អ្នក គីហ្នឹងកូនចាប់ពីម៉ែតា ការកំងរបស់អ្នកមិនដែលទៅទេស្អាតមិនដែល free ចា រាល់ការកំងមិនដែល free អាហ្នឹងនៅក្នុងអឺក្រុម VIP មហាសេដ្ឋី អូ ចា ថ្ងៃនេះជ្រូកឃ្លីថ្លៃសាហាវហ៎បងប្អូនឃ្លីក្នុងខុសអឺញាក់សាច់ចង់ដឹងឲ្យតទៀតតិចទៀតអ្នកគ្រូមីនាងអីអ្នកគ្រូមីនាងបើកខុសហើយសេរ៉ូមវីតាមីនទឹកអប់បញ្ញាជាសេរ៉ូមតិចមកមកដប15ដុល្លារចូលខុស ចូល free ខ្ញុំនឹងក៏និយាយអស់មិនមកឡាយតែ1ម៉ោងនេះខ្ញុំអនុវត្ត90ថ្ងៃអស់ទេអត់ទេនេះខ្ញុំលើកមកតែសំខាន់សំខាន់មួយចំនួនទេពាក់កណ្ដាលទេមិនដល់ពាក់កណ្ដាលផង នេះបងប្អូនទិញអា ចា នេះនៅធីមកន្សោមមីនាង មី មួយ នាងខ្ញុំចូលមក15ដុល្លារខ្ញុំ free free ខុសនឹងមួយ ចា ខុស90ថ្ងៃបដូរជីវិតបដូរសន្តានថ្មីបដូរជីវិតថ្មី renovate ជីវិតថ្មីហ្មង យេ ណាគឺខីគាត់គឺគាត់បែបគាត់មិនមែនបែបផាំងគាត់រៀនមួយខ្ញុំគាត់ត្រូវទៅយកខីខ្ញុំទៅឯងគាត់យល់ថាយើងរៀនតែអ្វីដែលគាត់បានគឺបំបែកបានខីថ្មីសម្រាប់ខ្លួនគាត់ផ្ទាល់ ចា អ្នកខ្លះគាត់កេតមួយម៉ែរួយតែអ្នកខ្លះគាត់ level ខុសម៉ែរួយហើយគាត់ទៅកេតមួយអ្នកគ្រូមីនាង ចា អញ្ចឹងអ្នកទាំងអស់គ្នាគួរតែចូលណាកន្ធិកន្សោមធីមអ្នកគ្រូមីនាង15ដុល្លារបានសរុបមកដបគឺដូចចូល free ចឹង ដូចចូល free ចឹង ទិញរបស់ទៅប្រើ ដូចជាការ ល្អ ជួយដល់មនុស្សរួមលោកឯងខ្ញុំចង់ដោះកូនសោឲ្យពួកគាត់ ហ្នឹង អ្នកដែលគាត់ព្រោះអីខ្ញុំលិចអណ្ដែតលិចអណ្ដែតដោយសារអីវាតាក់អាត្រង់ទាំងអស់ហ្នឹង អញ្ចឹងអ្នកដែលប្រើច្បាប់ស្រូបទាញមកខ្ញុំជឿអ្នកដែលរត់ចោជួក៏ច្រើនអ្នកដែលប្រើលិចអណ្ដែតលិចអណ្ដែតហេតុអីខ្ញុំលិចអណ្ដែតកូនកូនមកដល់ level នេះហើយសួរមានថ្ងៃលិចទៀតអត់ អត់ទេ ណែ អត់អាចហ្មង ព្រោះអីជក់ចិត្តនឹងចក្រវាល Yes. ស្រូបបានស្រូបបានរឿងអីភ្លើទៅប្រើជីវិតបែបដើម Yes. ដឹងកលឹះអស់ហើយដូចម៉ែរួយខ្ញុំធ្លាក់អស់ច្រើនមួយអាទិត្យពីរអាទិត្យអស់យូរអាហ្នឹងអស់យូរមែនទែនបែបធ្លាក់បែបខ្លាំង3ថ្ងៃ4ថ្ងៃអស់យូរខ្ញុំប្រើតើមួយខែមួយខែហ្នឹងគឺអស់យូរហើយហើយនឹងរកផ្លូវមកវិញតតែឃើញដោយសារអីវាអស់ផ្លូវកាត់នៃជីវិតហើយវាអស់អ្វីដែលងាយជាងនេះហើយជីវិត ចា៎ បានប៉ុណ្ណេះដោយសាររឿងមួយហ្នឹងផុសតាងវា support គ្រប់បែបយ៉ាងរហូតដល់ធ្វើឲ្យយើងលែងជឿនៅអ្វីដែលលោកខាងក្រៅយើងអាចจะភ្លេចខ្លួនទៅស្ដាប់លោកខាងក្រៅនិយាយទៅយើងចេញក្រៅលូច្រើន ចា តែអ្នកនឹងរកផ្លូវចូលមកឃើញអញ្ចឹងខ្ញុំប្រាប់ឲ្យតើមីនាងមានក្រក់អាវក្រោះកំបាំងអាវក្រោះដែលការពារខ្លួនអាវក្រោះដែលអាច protect ខ្លួនឯងមួយជីវិតហើយគាត់នឹងលែងធ្លាក់ឯងតែខ្ញុំខ្ញុំទុកពេលឲ្យគាត់ត្រឹមអីគេ180ថ្ងៃទៀតដើម្បីពិសោធន៍ខ្លួនឯងឲ្យបើគាត់មានលទ្ធផល180ថ្ងៃទៀតគឺ100%គាត់មានថ្ងៃធ្លាក់ Yes អញ្ចឹង ជឿជាក់ ខ្ញុំមីនាងនឹងអាចក្លាយជាអ្នកទី2នៃកូនសិស្សច្បាប់ស្រូបទាញនៃកម្ពុជា អ្នកទី1ខ្ញុំលើកឲ្យ HD ខ្ញុំមិនដែលតម្លាក់គាត់ចុះមកវិញទេអ្នកទី2នេះនេះខ្ញុំទៅមកឲ្យខ្ញុំទៅមកឲ្យណាខ្ញុំប្រាប់បើសិនជាលទ្ធផលអត់មានខ្ញុំមើល vibration មិនឡើងទេខ្ញុំអត់ឲ្យទេខ្ញុំមិនដែលឃើញទេសំបីតែប្អូនខ្ញុំអ្នកគ្រូណាខ្ញុំអត់ទាន់ឲ្យលេខ2ផងតែមីនាងខ្ញុំឲ្យគាត់ហើយហើយខ្ញុំជឿថាគាត់នឹងឆ្លល់ level ដែលខ្ពស់បំផុតបន្តទៀតហើយគាត់នឹងមានអាវក្រោះមួយដែលការពារជីវិតគាត់មកជីវិតហើយគាត់នឹងនៅច្បាប់ស្រូបទាញហើយគាត់នឹងខ្លាំងក្លាយជាអីគេច្បាប់ស្រូបទាញលំដាប់ advance អរគុណម៉ែ ខ្ញុំមោទនភាពទី1អ្នកអនុវត្តបានសួរខ្ញុំបានអីពីអ្នក OK ខ្ញុំទូស្គាល់អ្នកទិញអីវ៉ាន់មានលុយសងខ្ញុំ OK តែជីវិតអ្នកប្រសើរឡើងណាស់កូនចៅអ្នកឡើងទាំងធីមអ្នកណាអ្នកបានខ្លួនអ្នកណង ចា អញ្ចឹងខ្ញុំសប្បាយចិត្តនៅពេលដែលកូនសិស្សទទួលបាននូវលទ្ធផលនៃជីវិតបងប្អូននៅលោកខាងក្រៅដូចគ្នាមិនមែនជាអ្នកលក់ម៉ែរួយខ្ញុំជឿស្គាល់ណាស់ថាស្គាល់ម៉ែរួយហើយអ្នកមានជីវិតតែហេតុអីខ្ញុំឡើងធ្លាក់ឡើងធ្លាក់មុំពីខ្ញុំមិនមែនកូនសិស្សគាត់ផ្ទាល់មុំពីខ្ញុំមិនមែនតំណាងចែកចាយគាត់ទេ No ខ្វាយតំណាងចែកចាយតែអ្នកដែលទទួលបានមិនមែនខ្លួនខ្ញុំអ្នកឲ្យទេគាត់អ្នកទទួលណោះព្រោះខ្ញុំឲ្យឲ្យដូចគ្នាអ្នកក្រៅក៏ឲ្យចូលខុសកូនចៅក៏ឲ្យចូលខុស បរៀនទាំងអស់ទាំងអស់និយាយទៅបើក open ទាំងអស់តែអ្នកណាអ្នកទទួលបានគឺខ្លួនអ្នកអនុញ្ញាតអ្នកអ្នកអនុវត្តអត់មានខ្ញុំទេមែនអត់ ចាម៉ែ អាចតទៀត ម៉ែគាត់ចេះប្រាប់ឲ្យយើងឡើងឡើងប៉ុន្តែដល់ពេលទីបំផុតយើងឡើងទៅណាអ្នកណាអ្នកបានយើងអ្នកបានហ្នឹងពេលខ្លះបងប្អូនមួយចំនួនគាត់ខឹងទៀត អឺ ថាស្ដីអីចឹងខឹង អឺ ចាអានេះខ្ញុំខ្ញុំយល់ព្រោះអីខ្ញុំជាមេក្រុមម្នាក់ដែរគឺខ្ញុំតែងតែចង់ឲ្យកូនក្រុមឡើងខ្ញុំធ្វើគ្រប់វិធីសាស្ត្រឲ្យគាត់ឡើងអ្នកខ្លះអត់យល់គាត់បែរជាខឹងយើងថាយើងចេះចោះទៀតប៉ុន្តែអាហ្នឹងគាត់អត់យល់ទៅតាម រឿងរបស់គាត់ ជីវិតគាត់ទៅ ជីវិតគេណោះ ចា យើងគ្មានតួនាទីទៅខ្វល់លទ្ធផល ចា គេប្រាប់ហើយជឿមិនជឿអត់ ចា ព្រោះយើងត្រូវរវល់រឿងលទ្ធផលរបស់យើងមែនអត់ ចា អញ្ចឹងជុំទី1ដោះបនរួចជុំទី2 ជុំ ដាក់ ដល់ តទៀត ដល់ចាដល់ជុំទី2ជុំទី2ហ្នឹងនៅមានកាត់អវ៉ាន់តចុះកាត់អវ៉ាន់គឺធម្មតាកាត់អវ៉ាន់ច្រើនច្រើនអញ្ចឹងនៅមានបងណង1ម៉ែ60000ទៀតជុំទី2នៅ60000ទៀត60000ហ្នឹងគឺខ្ញុំដោះអស់ទៀតដោះអស់ហើយខ្ញុំសល់បានឡានមួយទៀតសល់បានឡានហើយខ្ញុំសល់លុយនៅក្នុងខ្លួនទៀត ទិញបានឡានមួយ ចា សល់លុយក្នុងខ្លួន yes កូនក្រុមជពាក់ទៀត ចា និយាយទៅឥឡូវនេះគឺលុយរុំគាត់មិនមែនបំណុលរុំសួតទេណាលុយរុំគាត់បណធនាគារដោះអស់ទៀត អស់លីងហើយនៅកូនកូន ផ្ទះជាង100,000ដុល្លារ ចា អស់នៅ 15ផ្ទះបើសិនជាបងអស់បាត់ហើយម៉ែ តែអត់ទាន់យកលុយទៅបង់សល់បានម៉ឺនទៀត សល់ប្រហែលជាង30000 បីជាង30000 ប៉ុន្តែ តែលុយ ក៏កូន ក្នុងខ្លួនមាន ក្រុមជំពាក់រាប់សែន កូនក្រុមជំពាក់ជាង100,000 ហ្នឹងហើយ លុយនឹងខ្លួនមានទៀតរង អវ៉ាន់នៅពេញស្តុក អវ៉ាន់ពេញស្តុកហើយនិយាយទៅក្នុងខ្លួនគឺរុំទៅដោយលុយឥឡូវងាកទៅឆ្វេងក៏លុយងាកទៅស្ដាំក៏លុយពីមុនអាមណុលផ្ទះក៏មាន Yes អាមណុលក្រុមហ៊ុនក៏មាន Yes អាមណុលធនាគារក៏មាន Yes ជុំទឹះលុយទៅណាអត់ដឹងហើយហេតុអីដល់ពេលវាឡើងមកហ្វេបហ្នឹងលុយវាមកពីខាងណាញ៉អត់យល់ អភិនិហា ហ្នឹងមិនថាណានេះហើយ អភិនិហាមានពិត អភិនិហាមានពិតគឺ Yeah. វាបដូរបែបហ្នឹង ចា វាបដូរបែបហ្នឹងណាវាបដូរបែបហ្នឹងអាតទៅទៀតណា OK អញ្ចឹងដូចបើម៉ែគាត់និយាយខាងដើមអញ្ចឹងបន្ទាប់ពីដែលយើងអនុវត្តហើយខ្ញុំទទួលបាននៅអីអ្វីដែលខ្ញុំចង់ដាស់តឿនដល់បងប្អូនអ្នកខ្លះគាត់សួរបានទេ សួតបាទ អ្នកខ្លះគាត់សួរបានមិនបត់ពិសោធន៍បត់ពិសោធន៍បងប្អូនហ្នឹងមិនអនុវត្តច្បាប់90ថ្ងៃអនុវត្តកំថាឡើយជុំទី1ជុំទី2ជុំទី3ជុំទីប្រមាណក៏ដោយក៏នៅតែមានបត់ពិសោធន៍ពិសោធន៍សោះសាច់ Yes សោះសាច់ចក្រវាលគាត់ចង់ដឹងថាអ្នកប្រកែពិតអត់អ្នកឯងស្មោះត្រង់ពិតអត់អ្នកឯងស៊ូពិតអត់អ្នកឯងសមនឹងកាដូដែលខ្ញុំឲ្យអត់អូហូខ្ញុំខ្ញុំប្រាប់ថាបត់ពិសោធន៍ដែលចូលមកខ្ញុំប្រាប់ថាខ្ញុំបោកដាច់ជានិច្ចបោកដាច់អូហូហើយម្លង90ថ្ងៃបងប្អូនទាំងអស់គ្នាដែលគាត់ស៊ូអត់បានហ្នឹងម៉ែជាច្រើនបត់ពិសោធន៍គឺចំណុចខ្សោយអ្នកឯងត្រង់ណាពិសោធន៍អ្នកឯងត្រង់ហ្នឹង យោអូថ្លៃ ពិសោធន៍ត្រង់ហ្នឹងចំណុចខ្សោយហ៎អឺអារម្មណ៍ខ្វះខាតខ្វះខាតមែនទេពិសោធន៍តែរឿងខ្វះខាតខ្វះខាតចូលហើយចូលទៀតចូលហើយចូលទៀតចូលដដែលដោយសារអីការគិតយើងអត់ដូរ ម៉ែសុំសួរថាចេះមុនដោះបណបានត្រូវសាងអារម្មណ៍ស្ដុកស្ដំមកសិនណា Yes សាងមិនឥឡូវម្នាក់ម្នាក់ឆ្ងល់ថារឿងថាធ្វើសាងមិនអារម្មណ៍ស្ដុកស្ដំមកវាចេញមនុស្សមនុស្សតាក់ត្រង់ហ្នឹងទោះបីយើងនិយាយប៉ុន្មានក៏គាត់នៅតែមិនយល់ម៉ែនិយាយឥឡូវរត់តែមិនសូវយល់ទៀតពីអ្នកពីមុនព្រោះអីម៉ែឆ្លងបែបអានឹងមកច្រើនណាស់អានេះគឺអ្នកទៅឆ្លងថ្មីថ្មីអា ជាធម្មតាអារម្មណ៍ស្ដុកស្ដំបងប្អូនគាត់បាក់ធ្វើហ៎ Yes គាត់ថាពិបាកធ្វើអារម្មណ៍ស្ដុកស្ដំស្ដុកស្ដំមិនបើពងខ្វះពងជពាក់លុយគេរាប់សែនឲ្យស្ដុកស្ដំមិនខ្ញុំយល់អារម្មណ៍មួយហ្នឹង តង់ចពាក់តង់ទីទា តាំងជពាក់តាំងទាតាំងបាត់អីវ៉ាន់ទៀត ម៉ែបោះបង់ចោលអត់បិទ ហើយ អវ៉ាន់ ម៉ែបោះបង់ចោលទៀតម៉ែអត់ស្ដីរកខ្ញុំប្រាប់ថាដូចខ្ញុំប្រាប់ចឹង ជុំទឹះហេជុំទឹះហេ អាទី1ខ្ញុំត្រូវកាត់ផ្ដាច់លោកខាងក្រៅ អឺ អាទី2ខ្ញុំត្រូវលាងខ្លួនឯងឲ្យស្អាតសិន អឺ ពេលដែលលាងខ្លួនឯងស្អាតហើយវាចាប់ផ្ដើមមានក្តីសុខខ្ញុំចាប់ផ្ដើមដាក់គោលដៅថ្មីពេលដែលដាក់គោលដៅថ្មីនេះខ្ញុំប្រាប់ខ្ញុំប្រើអារម្មណ៍ស្ដុកស្ដំខ្លាំងខ្ញុំប្រូក្រាមខ្លួនឯងទាំងដែលខ្លួនឯងអត់ទាន់មានអីទេអូខ្ញុំប្រាប់ប្រើអារម្មណ៍មួយថាអូខ្ញុំខ្ញុំនិយាយទៅខ្ញុំអង្គុយទៅសេផងខ្ញុំអង្គុយនិយាយម្នាក់ឯងដូចមនុស្សឈួតចឹងខ្ញុំគឺជាអ្នកមានខ្ញុំមានលុយច្រើនណាស់ខ្ញុំមានលុយរាប់សែនហើយ និយាយដំបងជឿអត់ អត់ជឿអាលីងខ្ញុំប្រាប់បងប្អូនចាំមើលខ្ញុំនិយាយតាមលំដាប់លំដោយឲ្យស្ដាប់ម៉ែពីមុនឲ្យរាប់លុយប៉មមែនទេអត់ដែលរាប់ទេ លុយសែនហៅលុយសែន លុយសែនអត់ដែលរាប់ទេថាតាមាត់នឹងរាប់រាប់រាប់មិនដែលរាប់ទេប៉ុន្តែដល់ពេលដល់នេះអស់ជំរឿហើយទាញឲ្យលុយប៉មលុយសែននឹងមក ដាក់ ដាក់នៅមុខ ញ៉ាំយកលុយសែនដុំហ្នឹង ទាញយកមករាប់មួយថ្ងៃមួយថ្ងៃរាប់រាប់បើមិនជឿសួរកូនកូនខ្ញុំរាប់ទាំងអស់គ្នាខ្ញុំប្រាប់ឲ្យគាត់រាប់ពួកគាត់ដែលនៅក្នុងក្រុមបានគាត់ដឹងរាប់ខ្ញុំប្រាប់រាប់លុយសែនលុយក្តាស់មួយលានក៏កូនមានដែរណាមានរាប់លុយក្តាស់មួយលានក្តាស់100រាប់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 ខ្ញុំប្រាប់ថាខ្ញុំគឺជាអ្នកមានខ្ញុំប្រើអារម្មណ៍មួយថាស្ដុកស្ដំបំផុតស្ដុកស្ដំសុកគ្រប់អនុកោសិកាអ្នកទាំងអស់គ្នាខ្ញុំបញ្ជាក់មួយថ្ងៃអត់ជឿសោះរមងឈឺចាប់ទៀតអឺឈឺចាប់ទៀតធ្វើទាំងទឹកភ្នែកក៏ហូរក៏ស្រក់វាវាអត់ជឿវាពងជពាក់ក្រុមហ៊ុនផងជាពិសេសម៉ែបោះបង់ចោលផងអាបិទអាវ៉ាន់ទៀតអាវ៉ាន់លក់មិនចាញ់គេ lockdown lockdown ពណ៌ក្រហមទៀតអត់មានអ្នកដឹកអីវ៉ាន់ទៀតអូយវារុំវារុំកោះហ្មងវារុំទិញជុំទិសហ្មងនៅអង្គុយនឹងរាប់អញអ្នកមានអញអ្នកមានអញអ្នកមានដល់ជីវិតខ្ញុំប្រាប់ថាចេះជីវិតខ្ញុំត្រូវតែមានពន្លឺជីវិតខ្ញុំត្រូវតែភ្លឺស្វាងជីវិតរបស់ខ្ញុំត្រូវតែជោគជ័យ អានេះខ្លាំងខីខ្លាំង យេ នៅពេលដែលមនុស្សដល់ចំណុចហ្នឹងហើយប្រាប់ខ្លួនឯងបាន ចា នេះគឺជាចំណុចសម្រាប់ចិត្តហើយអ្នកទាំងអស់គ្នាពាក្យនេះហើយគឺជាគេហៅថាយន់បើកផ្លូវបើសិនជាអ្នកមិនអាចល្បេះពាក្យនឹងពីមាត់អ្នកបានអ្នកគ្មានថ្ងៃមានពន្លឺខ្ញុំសូមប្រាប់អញ្ចឹងអាចចំណុចដែលយ៉ាប់បំផុតចូលអ្នកពិនិត្យពាក្យអ្នកតើវាមានអាពាក្យដែលជាផ្លូវចេញដែលមានសង្ឃឹមអត់តែបើសិនជាជីវិតអញចាប់ហើយប៉ុណ្ណេះចាប់ហើយគ្មានថ្ងៃឡើង តែអត់ដូរគឺចាប់មែនខ្ញុំប្រាប់បើអត់ដូរអ្នកទាំងអស់គ្នាអត់ដូរទេហើយអ្នកទាំងអស់គ្នាអត់មានបដូរការគិតពេលហ្នឹងទេគឺចាប់មែនខ្ញុំនិ មក យាយ ដំបូងកូនគឺមាត់មាត់ដែល Yes សម្រាប់ចិត្តថា មាត់ ជីវិតអញត្រូវមានពន្លឺ ត្រូវមានពលឺ អញ្ចឹងនៅពេលដែល កូនគាត់ មាត់ ទុកក្នុង របស់អ្នក សភៅ ប្ ទៀតណា រាប់ថាជីវិតអ្នកនឹងមានពន្លឺពន្លឺនឹងមករកអ្នក Yes ខ្ញុំ បន្ទា ជឿម៉ែ ប់ពីអ្នក ពាក្យហ្នឹង សម្លឹងរោគ ជឿជឿជឿខ្លាំងមែនតើព្រោះអីខ្លួនឯងអ្នកធ្វើខ្ញុំធ្វើមួយថ្ងៃឯងខ្ញុំប្រាប់ខ្ញុំយំខ្ញុំយំថ្ងៃដែលខ្ញុំចាប់ដើមថាខ្ញុំ design ខ្លួនឯងថ្ងៃដែលខ្ញុំចាប់ដើមលាងខ្លួនឯងខ្ញុំប្រាប់ខ្ញុំយំខ្សោះខ្លួនខ្ញុំភ្លេចខ្ញុំខ្ញុំខ្ញុំភ្លេចនិយាយរឿង គួរ ខ្ញុំយំ ថតវីដេអូទុកបានត្រូវ មែនខ្ញុំអត់បានថតប៉ុន្តែខ្ញុំប្រាប់ថាថ្ងៃដែលខ្ញុំទទួលស្គាល់ថាខ្ញុំមានភាពអវិជ្ជមានដែលខ្ញុំលាងអត់ទាន់អស់ថ្ងៃនោះហើយដែលខ្ញុំទទួលស្គាល់ហើយខ្ញុំយំខ្ញុំយំអោបជើងតុកខ្ញុំយំឡើងហើមភ្នែកខ្ញុំតូចចិត្តខ្ញុំអន់ចិត្តទាំងប្រមាណបានខ្ញុំយំខ្ញុំថាខ្ញុំយំមួយថ្ងៃហ្នឹងខ្ញុំលាងឲ្យអស់ខ្ញុំយំមួយថ្ងៃហ្នឹងខ្ញុំលាងឲ្យអស់ហ្មងបន្ទាប់ពីខ្ញុំយំឲ្យអស់ខ្ញុំលាងឲ្យអស់អ្នកទាំងអស់គ្នាដឹងមកទេខ្ញុំយំខ្ញុំលាងឲ្យខ្ញុំអត់ដឹងធ្វើអីទេពេលហ្នឹងងឹតហ្នឹងម៉ែអត់ដឹងធ្វើអីរំដាក់បត់ញាក់មករំឲ្យថាមនុស្សឈួតយល់ពាក្យថារំថាមនុស្សឈួតមិន ចឹង ឈួតមិនគឺអញ្ចឹងរំដាក់ឯងរំរំគិតទៅរំមកវល់ហ្នឹងចូលជាង20 30បាត់អត់មានហត់អីបន្តិច អត់មានហត់អីបន្តិចមកវល់20 30បាត់អត់ហត់ទេតមកវល់ទៀតអត់មានហត់អាលីងអត់មានហត់ទេបន្ទាប់មកទៀតដល់ចប់ហើយចាប់ផ្ដើមមករាប់លុយហើយចាប់ដើមមកនិយាយណាចេះមនុស្សតល់ហើយចាប់ដើមមកនិយាយប្រូក្រាមនិយាយខ្លួនឯងអញអ្នកមានអញមានលុយប៉ុណ្ណេះរាប់សែនរាប់លានដុល្លារខ្ញុំគឺជាមេតបជួរមុខរបស់ក្រុមហ៊ុនទៀតនិយាយខ្ញុំគឺជាមេតបជួរមុខរបស់ក្រុមហ៊ុនខ្ញុំគឺជាមេដឹកនាំដែលល្អមេដឹកនាំដែលឆ្លាតស្អាតបកកែរឹងមាំខ្ញុំប្រើច្បាប់ស្រូបទាញជោគជ័យខ្ញុំយល់ច្បាប់ស្រូបទាញគ្រប់ម៉ាត់ដែលអ្នកម្ដាយរួយបង្រៀនខ្ញុំជីវិតខ្ញុំគឺត្រូវតែជោគជ័យមានពលឺខ្ញុំជា hero ក្នុងគ្រួសារខ្ញុំត្រូវតែជួយគ្រួសារខ្ញុំជួយប្តីខ្ញុំជួយឪពុកម្ដាយខ្ញុំបងប្អូនខ្ញុំខ្ញុំត្រូវតែយឹតយោងតំណាងចែកចាយខ្ញុំឲ្យជោគជ័យគ្រប់គ្រប់គ្នាទាំងអស់ខ្ញុំនិយាយទាំងទឹកភ្នែកទឹកសបោមួយថ្ងៃកុំឲ្យតែមានជឿបន្តិច អត់ជឿ អត់ជឿណា ណែបងប្អូន keyword និយាយអត់ជឿ អត់ជឿសោះនិយាយមួយថ្ងៃអត់ជឿទេពីរថ្ងៃហ្នឹងក៏អត់ទាន់ជឿដែរបីថ្ងៃហ្នឹងក៏វាមិនទាន់ជឿដែរប៉ុន្តែក៏វារឿងជ្រាបបន្តិច អឺហឺ ជ្រាបបន្តិចណាបាន3ថ្ងៃរឿងជ្រាបបន្តិចខ្ញុំធ្វើអណ្ដែនអណ្ដែនអណ្ដែនហ្នឹងទាំងអស់ជ្រាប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 ដល់រហូតដល់ខ្ញុំធ្វើចាប់ពីមួយអាទិត្យ10ថ្ងៃកន្លះខែមួយខែខ្ញុំចាប់ផ្ដើមសុប ខ្ញុំចាប់ដើមសុបខ្ញុំចាប់ដើមជឿខ្ញុំចាប់ដើមមានក្តីសង្ឃឹមដល់ពេលយើងប្រូក្រាមភ្លេចខ្លួនណាម៉ែអភិនិហាចាប់ដើមចូលម្លងពេល lockdown មែនប៉ុន្តែខ្ញុំប្រាប់ថា order ខ្ញុំអត់មានមួយថ្ងៃអត់មានក្រោមពី2ស្លឹកសភៅទេ ពីរ និយាយពី សភៅ ចាប់ដើម មានតិចទេណា លក់ដាច់ហ្មងលក់ដាច់ចាប់ដើមជីវិតចាប់ដើមមានពន្លឺហ្នឹងមែនអត់យើងប្រូក្រាមថាឲ្យជីវិតមានពន្លឺមានពន្លឺមានពន្លឺភ្លឺស្វាងដឹងតែអស់បណអញដឹងតែអស់បណហើយពេលហ្នឹងណាបណមួយម៉ែម៉ែទាលុយ រង្គោះរង្គើអាមិនក៏ដោយខ្ញុំអត់មានខ្វល់មួយសម្ដីម៉ែទេខ្ញុំនិយាយមែនម៉ែនិយាយអីនិយាយតែខ្ញុំអត់ដឹងខ្ញុំដឹងតែមួយម៉ាត់ថាបងណខ្ញុំទុកម្ដុំខ្ញុំត្រូវរកវិធីធ្វើមិនក៏ដោយត្រូវតែដោះបងណម៉ែអស់ខ្ញុំដោះឲ្យអស់ដោះបានទាំងអស់គ្រប់យ៉ាងខ្ញុំដោះបានទាំងអស់មែនហើយខ្ញុំតែងតែប្រាប់ខ្លួនឯងណាទោះដល់ឥឡូវក៏ដោយកុំមានអំនួតណា អឺ កុំមានអំនួតណាកុំខ្លួនឯងធ្វើបានហើយមានអំនួតកុំសល់លុយដើរចែកជះជាយ ម៉ែសុំកាត់បន្តិច ចា ម្នាក់ដែលឡើងបំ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 មកហើយចាប់ផ្ដើមដល់ពេលឡើងហើយអឺកយ៉យ ចា ចាប់ផ្ដើមនួតអាហ្នឹងឲ្យធ្លាក់ខ្ពស់មកវិញ ចា ទៅបាត់ជាប់ឯងចឹងនៅឲ្យបាន90ថ្ងៃហ្នឹងហើយអំនួតហាមអឺតឡើង ហាមមានម៉ែដាក់ជឿនកូនប៉ុន្តែកូនកូនដឹងខ្លួនឯងហ្មងខ្ញុំអត់អាចឲ្យខ្ញុំ ធ្លាក់ ទៅ ហ្នឹងមកក រៀនប្រវ ដោ អញ្ ត្តិសាស្ត្រដែរ ទេ ចឹងមិនមែនអ្នកមានឡើងមកហ្វឹបហើយខ្ពស់មកដូចធ្លាក់ពីលើដូងដូងទុំធ្លាក់លើចុង ឈឺចាប់ ដូងចឹងដោយសារអីផ្លេចខ្លួនឡើងឡើងអត់មានទប់ខ្លួនឯងជាប់ឡើងយូរទៅវែងវាន់ហឺហាអឺកយ៉យស្អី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 អាចភាពលោភភាពអីហ្នឹងចាប់ផ្ដើមមកអាភាពប្រៀបធៀបអាស្អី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 ឲ្យតិចទៅអត់បានចាប់ខ្លួនឯងហ៎ចាប់ផ្ដើមមកទាំងអស់មកសរុបហ្វឹបធ្លាក់ក្ដុបរោផ្លូវឡើងអត់ឃើញ យ៉ាអញ្ចឹងមិនម៉ែក៏តែងដាស់តឿនថាកុំនួតណាកូនប៉ុន្តែកូនដឹងច្បាស់ហ្មងព្រោះអីខ្ញុំអត់ដែលចេញពីខុសប្រូក្រាមចិត្តទេខ្ញុំមើលជាប់រហូតខ្ញុំណា មេរៀនណាគេបើកមេរៀនចោលខ្ញុំអត់ដឹងទេប៉ុន្តែបើចំពោះខ្ញុំការរៀនណាគឺខ្ញុំត្រូវតែផ្ដោតបើខ្ញុំរៀនចូលបើសិនជាបើកចោលខ្ញុំស្ដាប់អត់ចូលខ្ញុំនឹងធុញមេរៀននឹងមួយទៀតអញ្ចឹងខ្ញុំអត់ដែលបើកចោលទេរាល់មេរៀនខ្ញុំត្រូវចំណាយពេលមួយថ្ងៃគឺបានមួយឃ្លីបវីដេអូខ្ញុំមានគេហៅថាវិន័យសម្រាប់ខ្លួនឯងខ្ញុំច្បាស់លាស់មួយខ្លួនឯងព្រោះអីខ្ញុំចង់ជោគជ័យពិតប្រាកដខ្ញុំត្រូវតែមានវិន័យខ្លួនឯងខ្ញុំត្រូវតែច្បាស់លាស់មួយខ្លួនឯងខ្ញុំច្បាស់លាស់មួយថ្ងៃខ្ញុំរៀនប្រហែលខ្ញុំរាំប្រហែលបទខ្ញុំធ្វើអីគេខ្លះខ្ញុំច្បាស់លាស់ខ្លួនឯងហ្មងហើយសំខាន់ដូចម៉ែនិយាយចឹងអីគេមុននឹងដែលគាត់និយាយថាភ្លេចខ្លួនអំនួតអំនួតខ្ញុំប្រាប់ថាខ្ញុំអត់ចង់ឲ្យខ្លួនឯងទៅប្រវត្តិសាស្ត្រអាឈឺចាប់ហ្នឹងឯងព្រោះឯងខ្ញុំឈឺខ្លាំងណាយើងអត់ណាយើងក្រយើងទាល់ពិបាកណាអញ្ចឹងអត់អាចឲ្យខ្លួនឯងវិលត្រឡប់ទៅរកអាស្ថិស្ថានភាពបែបហ្នឹងទៀតទេហើយមួយវិញទៀតបងប្អូនខ្ញុំសូមបញ្ជាក់ត្រង់ដែលអានេះគេអន្លង់ម្ដងណារាល់អាពីនោះមកប្រាប់អស់ហើយពីកលឹះប៉ុន្តែប្រាប់អន្លង់ដែលបងប្អូនត្រូវកិច្ចអ្វីដែលបងប្អូនអនុវត្ត90ថ្ងៃវាតែងតែជួបបទពិសោធន៍ដែរមិនអត់ទេសូម្បីតែម៉ែមិនគាត់នៅជួបបទពិសោធន៍សោះសាច់ចុះតម្រាំយើងនេះជាស្អីរឿងអីដែលមិនជួបបទពិសោធន៍អញ្ចឹងអ្នកខ្លះអនុវត្ត90ថ្ងៃអត់បានដោយសារអីគាត់បោះបង់កដាទី Yes. គាត់បោះបង់ដោយសារគាត់ជួបបទពិសោធន៍គាត់ស៊ូនឹងបទពិសោធន៍នឹងអត់បានគាត់បោះបង់បាត់គាត់បែរជាទុនតោទៅតាមបទពិសោធន៍ហ្នឹងគាត់បោះបង់បាត់អញ្ចឹងគោលដៅមុងតែចិត្តដល់ហើយហ្នឹងបោះបង់ចោលបាត់អញ្ចឹងបានជាគាត់អនុវត្ត90ថ្ងៃអត់ដល់ដល់ខ្ញុំខ្ញុំអត់មានបោះបង់ទេគឺខ្ញុំខំគោលដៅខ្លួនឯងជាប់អត់ប្រឡែងម៉ែប្រាប់ថាកូនគោលដៅខំឲ្យជាប់កុំប្រឡែងខ្ញុំខំតឲ្យជាប់ខ្ញុំប្រាប់ខ្លួនឯងថាខំជ្រុះអស់ថ្មិញសល់តែអញ្ចាញក៏ខ្ញុំនៅខំដែរ បើខ្ញុំមិនទាន់ជោគជ័យសល់តែ1%ស្លាប់ក៏ខ្ញុំត្រូវតែត្រូវតែត្រូវតែទៅមុខដែរបទពិសោធន៍ណាសោះសាច់ខ្ញុំប្រាប់សោះសាច់ចំណុចខ្សោយត្រង់ណាពិសោធន៍អ្នកឯងត្រង់នឹង ថ្លៃ មានបទពិសោធន៍អ្នកចំណុចដូចខ្ញុំអញ្ចឹងចំណុចខ្សោយរបស់ខ្ញុំគឺការខឹងហើយនឹងអីគេចំណែក មើលពីក្រៅអត់ដឹងទេមើលពីក្រៅមើលអត់ដឹងទេ អត់ដឹងទេ មើលអត់ដឹងទេនុំនីមអូយសភាពរៀបសារមើលអត់ដឹងទេតែ អត់ដឹង ខាងក្នុងអត់មានអ្នកណាដឹងក្រៅពី ក្រៅពីខ្លួនយើង នៅពេលតែទទួលស្គាល់អ្នកខ្លះអត់ហ៊ានទទួលស្គាល់ខ្លួនឯងទេ អត់ហ៊ានទេអញ្ចឹងមិនថាខ្ញុំសឹងថាចេះបងប្អូនកាន់បិចមួយទៅសេមកថ្ងៃហ្នឹងចំណែនណាគេខ្លះ រាល់ថ្ងៃនេះចំណែនណាគេខ្លះ ប្រៀបធៀបណាគេខ្លះ អន់ចិត្តណាគេខ្លះ មិនពេញចិត្តលទ្ធផលណាគេខ្លះ ហឹមលួចតូចចិត្តមួយណាគេខ្លះទៅសេចេញមកទៅសេចេញមកទទួលស្គាល់ទេហ៊ានអត់ហ៊ានអត់ខ្ញុំសើតែ100 100នាក់อะស៊ីតាំង100ក៏មានក៏បានដែរនេះដល់ម៉ែចេញ កូនសុំឲ្យកូនកូនខ្ញុំមួយចំនួនលៀងអត់ទាន់អស់ហង តែលៀងបានពាក្យកដាលឯនៅពាក្យកដាលទៀតខ្ញុំប្រាប់ថាអត់ទៅសេមកខ្ញុំជឿហ្មងជាប់លងនឹងទាំងអស់គ្នា បើសិនជាងាយហ្នឹងមួយមួយអនុវត្តស្ដាប់ចូល ចា ទៅបានទាំងអស់ បើបេះដូងអ្នកសស្អាតដូចម៉ែនិយាយចឹងបើបេះដូងអ្នកសស្អាតណាឡើងហើយមិនមែននៅលិចដែតលិចដែតទេ ចឹងខ្ញុំប្រាប់ថាចេះ ហឹម ម៉ែកុំម៉ែកូនឡើងចេះអញ្ចឹងអូយអត់មានលទ្ធផលអឺចេះអែលហើយបាច់មកនិយាយមួយខ្ញុំឡើងពេលណាមានលុយពេលហ្នឹងខ្ញុំនិយាយតែប៉ុណ្្នឹងច្បាប់សរុបទេខ្ញុំវាស់គ្នាដោយលុយណា Yeah. អូយមកលុយ yes វាស់គ្នាដោយលុយអត់មានលុយអត់មានបានអនុវត្តបានទេដល់តែមានលុយណាដល់តែមានលុយអត់លុយនិយាយជ្រុះប្របេមាត់ទៀតអូយខ្ញុំខ្លាំងខ្ញុំប៉កែខ្ញុំចែកលេខចេញមក បាទទ្រឹស្ដីហ្នឹង បាទទ្រឹស្ដីបើអនុវត្តបានឯងស្រូបលុយបានព្រោះ Yeah. អ្វីដែលអ្នកប្រាថ្នាជាងគេគឺលុយហ្នឹងឯង ហើយ មែនអត់ ហើយមួយទៀតម៉ែអ្នកដែលគាត់មានតែទ្រឹស្ដី អឺ បេះដូងអត់ស្អាតទេ yes បើបេះដូងគាត់ស្អាត សំដី គឺ ច្រើន អត់មានតែទ្រឹស្ដីទេហឹមហឹមងឹមងឹមក្លឹមក្នុង អឺ ហឹមអានឹងអ្នកដែលគាត់គេហៅថាបេះដូងខាងក្នុងស្អាតដូចខ្ញុំអញ្ចឹងខ្ញុំឥឡូវម៉ែពេលដែលកូនដាច់ដាក់ចិត្តថាផ្ដាច់បណមួយម៉ែកូនអត់មានបានឆាតប្រាប់ម៉ែសូម្បីតែមួយ yes ម៉ាត់ អត់ប្រាប់អត់ អត់ប្រាប់ អត់និយាយទេ ខ្ញុំអត់និយាយថា ពីមុននិយាយអីដែរដែរជឿអត់សូវបានទេ ចា ណាត់ថ្ងៃនេះថ្ងៃនោះខេម៉ាងាប់ហើយតាមពិតខ្ញុំនៅក្រោយខេម៉ាខ្ញុំស្ដាប់ទាំងអស់អ្នកណាមិនមិនខ្ញុំដឹងហើយអ្នកណាមាត់ពិតអ្នកណាមាត់ពិតអ្នកបាបានតែមាត់អីលុយអីអត់ទៀងអីខ្ញុំ check រហូតកុំឃើញខ្ញុំស្ងាត់ស្ងាត់ឯងខ្ញុំ check មួយអី account រហូតថាអ្នកនេះលុយមិននេះចាយគាត់ណាត់ពេលនេះខេម៉ារាយការណ៍គ្មានសល់ Yes ប្រាប់រាយការណ៍សោះសាច់ខ្ញុំប្រាប់ ហើយនិយាយពីមុននេះសន្យាមែនអត់ម៉ែ អូយម៉ែ ទទួល អើ ស្គាល់ យចាយ បន្តិច ចាយខេម៉ាហៅខ្ញុំចាយចាយចាយគាត់ថាថ្ងៃនេះថ្ងៃនោះទៅដូចមែនអត់ដល់យល់សួរទៀតថាមែនអត់ឥឡូវបានតែមាត់ខ្ញុំប្រាប់គឺអញ្ចឹងអញ្ចឹងអត់មានសច្ចវិចារអ្នកដែលអនុវត្តបានខ្ញុំប្រាប់សច្ចវិចារនេះគឺខុសសំបី Yes. តាត្រូវទៅក្រៅគឺត្រូវតែទៅ ត្រូវថាឈប់អ៊ំម៉ាថាមើលទូរស័ព្ទដល់ម៉ោងឈប់ត្រូវតែឈប់វាត្រូវដល់ថ្នាក់ហ្នឹងវាអត់ក្បត់ខ្លួនឯងសំបីថាអូសទូរស័ព្ទ1ម៉ោងឧបមាថាខ្ញុំចង់អូស1ម៉ោងអត់មាន1ម៉ោងហើយ1ម៉ោងទៀត ឬថាទូរស័ព្ទព្រលឹមឡើងកំងខ្លួនឯងថាអត់ឲ្យចាប់តែនៅពេលដែលអ្នកក្បត់ចាប់ខ្លួនឯងក៏អ្នកមានអារម្មណ៍អត់ស្រួលដែរ ខុសដល់មួយទៀតម៉ែខ្ញុំចង់បញ្ជាក់អ្នកដែលគាត់អនុវត្ត90ថ្ងៃណាខ្ញុំចង់ឲ្យគាត់ជាកម្លាំងចិត្តមួយឲ្យគាត់អនុវត្ត90ថ្ងៃបងប្អូនសួរបោកឲ្យដាច់ទាំងអស់គ្រប់យ៉ាងដែលជាបទពិសោធន៍ដែលចូលមកបងប្អូនបោកឲ្យដាច់ចូលមកបែបម៉េចបោកឲ្យដាច់ព្រោះបទពិសោធន៍មនុស្សម្នាក់ម្នាក់ខុសគ្នាខ្ញុំអត់អាចប្រាប់ថាត្រូវបោកបែបម៉េចទេព្រោះអីបទពិសោធន៍ខុសគ្នាដូចបទពិសោធន៍ខ្ញុំអញ្ចឹងភាគច្រើនបទពិសោធន៍ខ្ញុំតែរឿងខ្វះខាតអារម្មណ៍ខឹងតូចចិត្តអន់ចិត្តហើយមួយទៀតចាប់ខ្លួនឯង បើអ្នកអត់ចេះចាប់ខ្លួនឯងទេ អ្នកប្រកាសជាបងប្អូនទាំងអស់គ្នាបើសិនជាអត់ចេះចាប់ខ្លួនឯងទេណាយើងប្រកាសជាខ្លាយតែជាមនុស្សធម្មតាវិញអញ្ចឹងមិនថាអនុវត្ត90ថ្ងៃម៉ែខ្វៀលខ្លួនឯងដូចខ្វៀលគោខ្វៀលសេះខ្វៀលក្របីចឹង និយាយដល់មកយូរខ្វៀលខ្លួនឯងខ្វៀលដូច ខ្វៀល គោសេះក្របី ជីលើខ្នងសេះម៉ែ ហ្នឹង ឃីម៉ែជីលើខ្នងសេះអាចចោះបាន5នាទី10នាទីចោះជូអាចជូនោមប៉ុន្តែចោះឲ្យត្រូវឡើងវិញបើថាចោះឲ្យមិនឡើងវិញធ្លាក់អីចាប់ខ្លួនឯងខ្ញុំប្រាប់បងប្អូនខ្ញុំមានចិត្តតូចចិត្តបន្តិចហេតូចចិត្តហ៎តូចចិត្តធ្លាក់ហ៎តូចចិត្តអត់លុយហ៎អូយអត់តូចចិត្តទេអូយឡើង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 សប្បាយចិត្តសប្បាយចិត្ត ហើយអឺស្អប់គេស្អប់គេស្អប់ ស្អប់គេ ហើយខ្ញុំប្រាប់ឲ្យថាស្អប់ហើយអញធ្លាក់ស្អប់ហើយអញធ្លាក់ចឹងអញស្រឡាញ់អញស្រឡាញ់អញស្រឡាញ់ ស្រឡាញ់ ខ្ញុំធ្លាប់និយាយតែខ្ញុំស្រឡាញ់សូម្បីតែសត្រូវខ្ញុំហ่ะយល់អារម្មណ៍ហ្នឹងនៅ យល់អារម្មណ៍ហ្នឹងម៉ែព្រោះអីខ្ញុំក៏ដូចគ្នាខ្ញុំអត់ចូលចិត្តមនុស្សម្នាក់ខ្ញុំអត់ដែលស្រឡាញ់អ្នកហ្នឹងឯងហើយខ្ញុំអត់ដែលពេញចិត្តអ្នកហ្នឹងឯងខ្ញុំស្អប់ខ្ញុំអត់ចូលចិត្ត ដល់តែពេលខ្ញុំចាប់ដើមហឹមហើយស្អប់គេធ្លាក់ខ្លួនឯងហ្នឹងគេអត់ដឹងអីហងហ្នឹងអឺស្អប់ខ្លួនឯងស្អប់គេ គេ ហើយ ឡាឡា គេដឹងហង គេដឹងរឿងខ្យល់អីសោះ ហើយងាប់ហើយហើយខ្លួនឯងនេះក្តៅដូចភ្លើងម៉ែអើយដល់ពេលខ្ញុំចាប់ដើមទៅអូខឹងគេធ្លាក់ខ្លួនឯងស្អប់គេក៏ធ្លាក់ខ្លួនឯងនិយាយអាក្រក់ពីគេតាមមួយម៉ាត់ក៏ធ្លាក់ខ្លួនឯងដែរ ធ្លាក់មកលើខ្លួនឯង ចាធ្លាក់មកលើខ្លួនឯងទាំងអស់អញ្ចឹង no ខ្ញុំអត់ទេខ្ញុំអត់ទេពីមុនអាចជាអាចប៉ុន្តែឥឡូវនេះអត់ទេមកបើមកនៅចិត្តខ្ញុំ24ម៉ោងតិចថាខ្ញុំដែរនិយាយពីអ្នកណាម្នាក់ខ្ញុំមិនដែរនិយាយអាក្រក់ពីអ្នកណាម្នាក់ខ្ញុំអត់និយាយសោះហ្មងព្រោះតែនិយាយទៅវាធ្វើអីវាបាត់បង់ក្តីសុខខ្លួនឯងតែនិយាយទៅវាចាប់មានអារម្មណ៍ថាខ្លួនឯងខុសមានអារម្មណ៍ថាខ្លួនឯងខុសចេញពីច្បាប់ស្រូបទាញបាត់ហើយហ្នឹងតែនិយាយអាក្រក់ពីគេបេះដូងយើងលែងស្អាតហើយហ្នឹង ចឹងតែយើងបេះដូងយើងលែងស្អាតយើងមិននៅជាប់ច្បាប់ស្រូបទាញណាទៀតធ្លាក់ចេញបាត់ឯហ្នឹងហើយលទ្ធផលក៏ចាប់ដើមធ្លាក់ដែរខ្ញុំប្រាប់ថាខ្ញុំនិយាយអាក្រក់ពីគេតែមួយម៉ាត់ពីរម៉ាត់ទេក៏លទ្ធផលនៃការលក់របស់ខ្ញុំធ្លាក់ដែរខ្ញុំប្រាប់ខ្ញុំរាល់ថ្ងៃខ្ញុំអត់ឆែករឿងអីទេខ្ញុំឆែករឿងការលក់ព្រោះខ្ញុំផ្ដោតតែរឿងការលក់ពេលណាដែលការលក់របស់ខ្ញុំរឿង slow ខ្ញុំចាប់ដើមចាប់ខ្លួនឯងជាប់ឯងថ្ងៃនេះទៅសេពអីគេខ្លះថ្ងៃនេះទៅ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 គិតអីគេខ្លះទៅស្ដាប់រឿងអីគេរបស់អ្នកណាខ្លះអញ្ចេះបានជាថ្ងៃហ្នឹង បានជា order អត់សូវមានអញ្ចឹង order ដុំក៏អត់ចូលរាយក៏អត់ចូលតែធ្វើអីគេខ្លះខ្ញុំប្រាប់តាមមួយទៀតការសមាធិខ្ញុំមិនដែលចោលទេ Yes រាល់ដែលពេលដែលខ្ញុំចាប់ដើមអារម្មណ៍ខ្ញុំលែងមូលអារម្មណ៍ខ្ញុំចាប់ដើមរឿងឆ្វេងឆ្វាចខ្ញុំតែងតែសមាធិសមាធិអត់ដែលចោលទេខ្ញុំសមាធិជាប់រហូតហើយខ្ញុំពេលដែលធម្មតាម៉ែការដែលយើងខ្ញុំនិយាយពីរឿង clear ពេលដែលយើងលៀងចិត្តខ្លួនឯងខ្ញុំសុំថយក្រោយបន្តិចទេពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ពេលដែលអ្នកទាំងអស់គ្នាលៀងខ្លួនឯងណាយើងតូចចិត្តអន់ចិត្តមួយអ្នកណាយើងអត់អាចទៅសារភាពប្រាប់គេបានទេយើងខ្មាស់គេមែនអត់ ប៉ុន្តែយើងអាចសារភាពសុំទោសគេជាមួយនឹងចក្រវាលបានសុំទោសគេមួយចក្រវាលបានយើងអត់អាចទៅប្រាប់គេទេយើងខ្មាស់គេយើងអៀនគេអាណាដែលទៅខឹងអន់ចិត្តមួយម៉ែខ្ញុំមកនិយាយមែនម៉ែម៉ែហ្នឹងខ្ញុំខឹងម៉ែជិះ អត់ទេអាហ្នឹងអាចតែបើសិនជាអ្នកផ្សេងដែលយើងវាផាអត់អាចទៅអត់អាចមុខក្រាស់ទៅ ហ្នឹងហើយអត់អាចមុខក្រាស់ទៅទៅនិយាយ បើមួយខ្ញុំ ប្រាប់គេ បើមួយម៉ែអាចមាន moment ហ្នឹងបែបអូមក លួចអន់ចិត្តម៉ែចេះចោចេះចោអីចឹងទៅប៉ុន្តែមួយអ្នកផ្សេងយើងអត់អាចទេអញ្ចឹងយើងអាចនិយាយនៅក្នុងចិត្តយើងនៅពេលយើងសមាធិ ទទួល យើងអាច ស្គាល់និយាយទៅ ប្រាប់ចក្រវាល នៅពេលយើងទទួលស្គាល់ការពិតយើងព្រមទទួលកំហុសចប់ ចា មិនថានៅមុខគេឬដោយខ្លួនយើង ចា មុខគេមកជុំងុំចំពោះខ្លួនឯងវាខ្លាំងជាងមុខគេទៀត ហ្នឹងហើយម៉ែ អញ្ចឹងអូសាហាវណាអញ្ចឹងបងប្អូនដែលចង់ចូលខុស90ថ្ងៃអ្នកគ្រូមីនាងណាម៉ែរួយអត់មានពាក់ព័ន្ធមួយគាត់ទេអ្នកគ្រូមីនាងកន្សោមធីមអ្នកគ្រូមីនាង ចា កន្សោមធីមអ្នកគ្រូមីនាងគឺនៅពេលដែលចង់ដែលនៅពេលដែលទិញ15ដុល្លារបងប្អូនណាពី18 discount សល់15ទៀតបានរបស់ទៅប្រើណាសរោមវីតាមីនទឹកអប់ជាកាដូត្រឡប់ទៅវិញទេអត់មានអីអានេះគឺដូចចែកម្លែកធ្វើបុណ្យអញ្ចឹងអាចក្រវាលពាក់អំណុលទៀត ពាក់ពពាក់ទៀតហ្នឹងម៉ែព្រោះឲ្យកូនធ្វើនេះគឺដើម្បី លាបហើយ ជួយ ស្បែក មនុ លោមហើយ ស្សលោកហ្មង ក៏អូបក៏អូបទៅទឹកអប់ចឹងធ្វើឲ្យស្បែកអ្នកមានសំណើមភ្លាមភ្លាមលាបហើយធានាជូនលាបតែត្រឹមមួយអាទិត្យស្បែកអលងស្រិលហ្មង15ដុល្លារបានចូលខុស90ថ្ងៃអ្នកគ្រូមីនាង free ណា ចា 90ថ្ងៃដែលគាត់អនុវត្តយ៉ាងម៉េចបានអញ្ចឹងធីមគាត់ណាអ្នកគ្រូមីនាងឈ្មោះអីគេគ្រូមីនាងហី ចាភេទគ្រូមីនាង ភេទគ្រូ ឬក៏ មីនាង support online shop support online shop ហើយនឹងកូនចៅគាត់ដែល comment នៅក្នុងក្រោម live ហ្នឹងការតប reply ហ្នឹងគឺបងប្អូនអាចចូលរៀនបានពិចារណាទៅបានរបស់គឺខុសហ្នឹងចូល free ឯងអត់មានអស់លុយទេដោយសារអីទិញធម្មតាគឺទិញ15ដុល្លារគឺអត់មានបានអីទេតែថ្ងៃហ្នឹងអ្នកគ្រូមីនាងគាត់ចង់ចែកហ្មង15ដុល្លារគឺគាត់ថែមជូនតែម្ដងណាថែមជូនហើយអ្វីដែលសំខាន់គឺយកទៅហើយដឹងទិញទៀតតែម្ដងគឺ OK ថ្ងៃនេះសាហាវហ៎ ពីច្រើនណាស់ណា ឃីងថ្ងៃនេះអ្នកណាតន់ណាបើសិនជាអ្នកណាដែលធ្លាប់ឡើងហើយគឺយល់ហ្មង ចា គឺយល់ហ្មង ជាពិសេសអាគីព្រមទទួលកំហុសហ៎ ហ្នឹងអូយ ឡើង មនុស្សយើង សាហាវ វាត្រូវឆ្លងត្រង់ហ្នឹងហើយបេះដូងសស្អាតបើលាងខ្លួនឯងអត់ស្អាតទេគ្មានថ្ងៃស្រូបបានទេណាអត់មានថ្ងៃនឹងអនុវត្តបានទេអញ្ចឹងបងប្អូនអ្នកខ្លះកុហកពវល់អ្នកខ្លះមាត់អត់ត្រង់ចិត្តអ្នកខ្លះនៅជាពិសេសរឿងការអន់ចិត្តចំណែនឈ្នានីហ្នឹងពេលខ្លះមិនមែនថាទៅឈ្នានីអីនិន្ទាអីបែបអាក្រក់អី ចា តាន់ទីក៏អត់បានដែរតាន់ខ្មៅបន្តិចក៏អត់បានដែរនិយាយទៅចិត្តត្រូវស្អាតបដ ாய் អានេះចង់បដូរ ចិត្តបន្តិចក៏អត់ អានេះគឺលក្ខណៈថាបដូរបែប1000ដឺក្រេ100ដឺក្រេអេមិនមែន100 360ទៅ1000ដឺក្រេណាអានេះលក្ខណៈថាបដូរខ្លាំងបដូរខ្លាំងពីអីគឺវាអភិនិហាគឺទៅលុយយូរណាស់ហើយគាត់ដល់ដែរសងដាច់អស់ទេតាំងពីលក់មកដែរអត់ទៅពាក់ក្រុមហ៊ុនហង ជពាក់រហូត ពី 3 4ឆ្នាំ 3 40000 4 50000គឺជាពាក់ដេញរហូតយកអាចាស់ទៅអាថ្មីដល់ពេលអាវគ្គក្រោយហ្នឹងវាកលខ្លាំងខ្ញុំក៏អត់ដឹងដែរខ្ញុំស្ដីខមាតាចុំឲ្យចឲ្យអ្នកគ្រូមីនាងជាពាក់ជាពាក់ហ្នឹងម៉េច6ដល់100000ជាងអឺចែគាត់ថាចេញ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 អីអីអឥឡូវទុកឱកាសឲ្យគាត់ទុកឱកាសឲ្យគាត់ហើយខ្ញុំក៏ទៅចូលទាលុយក្នុងក្រុមទាបែបលក្ខណៈស្តង់ដាហ្មងទាក្នុងក្រុមមេមេហ្មងហើយដល់ពេលទាហើយក៏គាត់អត់មាត់ទេគាត់ឲ្យខ្ញុំប្រឡែងគាត់ទៅគាត់របៀបថាទៅជាកម្លាំងបណ្ដាចិត្តមួយដែលធ្វើឲ្យគាត់ មានកម្លាំងប្រឹង មានកម្លាំងប្រឹងដោយសារអីមនុស្សវាដល់ទឹកដល់ច្រមុះវាលិចហ៎ ចា ចឹងខ្ញុំពេលខ្លះខ្ញុំអ្នកណាធ្លាក់ចឹងនៅពេលដែលយើងប្រាប់ហើយចឹងក៏អត់ឡើងចឹងអឺខ្ញុំក៏ចាប់ផ្ដើមថាចេះបើសិនជាយើងប្រាប់អស់ហើយគាត់នៅតែមិនឡើងមានតែប្រឡែងដើម្បីឲ្យគាត់ទទួលស្គាល់ទៅស្គាល់អាភាពថាទឹកដល់ច្រមុះនៅពេលដែលគាត់អស់អាងទឹកអស់អស់អីអីដែលសម្រាប់ហែលចឹងទៅចឹងអស់កន្លែងហែលហើយអញ្ចឹងវាគោកអស់ហើយអញ្ចឹងគាត់គាត់ទៅលេងរួចហើយ អញ្ចឹងគាត់ត្រូវតែប្រឹងងើបដូចខ្ញុំអញ្ចឹងខ្ញុំប្រឹងងើបហើយរាល់ថ្ងៃហ្នឹងក៏ដោយខ្ញុំអត់មានអាងអីទេខ្ញុំអាងតែច្បាប់ស្រូបទាញមួយអញ្ចឹងនៅពេលដែលខ្ញុំអត់មានអាងអីផ្សេងអញ្ចឹងនៅពេលដែលខ្ញុំធ្វើអីខុសខ្ញុំត្រូវត្រឡប់មកលាងខ្លួនឲ្យស្អាតមកធ្វើមិនឲ្យនៅក្នុង flow ដើម្បីឲ្យជីវិតខ្ញុំរត់តែរីកជួយមនុស្សបានរត់តែច្រើនអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅរៀនមួយគាត់ទៅដឹងហើយណាដឹងថាកម្រិតនៃការផ្លាស់ប្ដូរអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងខ្ញុំអត់មានបានធានាជូនអ្នកណាម្នាក់ ចា អត់មានបានធានាទេខ្ញុំអត់ធានាថាឲ្យតែអ្នកបានចូលអ្នកដឹងអាដូរខ្ញុំអត់ធានាតែបើសិនជាអ្នក អនុវត្ត អនុវត្តខ្ញុំហ៊ានធានាជូនថាអ្នកនឹងទទួលបានលទ្ធផលអញ្ចឹងបានខ្ញុំនិយាយថាច្បាប់ស្រូបទាញមានលុយចាំមកក្អកមួយខ្ញុំចាំមកប្រាប់ថាម៉ែចាខ្ញុំហ៎អឺយល់ហ៎ខ្ញុំហ៎អនុវត្តបាន OK លុយឡើងខ្ញុំជឿមានលទ្ធផលឲ្យខ្ញុំឃើញជាចំនួនទឹកលុយមិនមែនលុយនឹងត្រូវយកមកឲ្យខ្ញុំទេលុយនឹងសម្រាប់ប្រើប្រាស់ជីវិតអ្នកដូចគាត់ទិញឡានថ្មីខ្ញុំទៅជិះមួយគាត់មែនអត់ទេណាឡានថ្មីប្រហែលម៉ឺន50000ជាងឯង 52500 ហ្នឹងហើយតំណាងជាពាក់រាប់សិបម៉ឺនរាប់សែនដុល្លារទៀតបូកនឹងលុយនៅក្នុងខ្លួនទៀតបូកនឹងអវ៉ាន់ដែលមានបូកទៅ4 10ម៉ឺនហ្នឹងអវ៉ាន់ ចា ហ្នឹងហើយ សល់ដីទៀតណា សល់ដីទៀតចំសាហាវផ្ទះក៏បង់ចិត្តរួចផ្ទះ5ដល់10ម៉ឺនសល់តែ3ម៉ឺនបើយកទៅបង់រួចហើយ រួច តែអត់យកទៅទុកសិន ទុកសិន តិចសិនតែម៉ែថាគួរដាក់ដាក់ផ្ទះហ្នឹងហើយផ្ទះល្វែងហ្នឹងហើយត្រូវវីឡាយ ដាក់គោលដៅឲ្យម៉ែ ត្រូវ មើល វីឡា ហើយទៀត ទៅមើលហើយទៀត មើលហើយ អញ្ចឹង ទៀត 90ថ្មីជុំទី2គឺវីឡា ចា វីឡាវីឡាភ្លោះមិនដឹងតូលមិនដឹងខ្ញុំអត់ដឹងឯសាច់អ្នកចិត្តអ្នកប្រាថ្នាអញ្ចឹងឃើញទេចំនួនទឹកលុយនៅក្នុងខ្លួនអ្នកអ្នកដែលមានក្តីសុខគឺក្រុមគ្រួសារអ្នកអ្នកដែលទទួលបានលុយគឺខ្លួនអ្នកចំពោះខ្ញុំខ្ញុំថាខ្ញុំមិនដែលខ្វល់ស្រាប់ហើយម្នាក់ធ្លាក់ខ្ញុំមានអ្នកផ្សេងឡើងឲ្យតែខ្លួនខ្ញុំឡើងអញ្ចឹងខ្ញុំអត់ខ្វល់ទេតែខ្ញុំចង់ឲ្យអ្នកឡើងដោយសារអីដោយសារឲ្យអ្នកសុខសប្បាយមិនមែនជ្រិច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 ខំឡាយនឹងដើម្បីខ្លួនឯងទេដើម្បីអ្នកទាំងអស់គ្នាអញ្ចឹងអនុវត្តឬមិនអនុវត្តអ្នកជ្រើសទៅថាចុំជឿម៉ែរួយកុំអាចជឿបាច់ជឿអនុវត្តសិនណា ជីវិតបដូរអរគុណមិនអរគុណរឿងរបស់អ្នកឯងណាអរគុណមិនអរគុណរឿងរបស់អ្នកដឹងគុណមិនដឹងគុណរឿងរបស់អ្នកឯងខ្ញុំមិនដែលខ្វល់ពីការដឹងគុណរបស់អ្នកឯងតែអ្នកដែលទទួលលទ្ធផលពិតប្រាកដគឺខ្លួនអ្នក ក្រុមគ្រួសារអ្នកមនុស្សជាទីស្រឡាញ់របស់អ្នកច្បាប់ស្រូបទាញស្ថិតចំណុចដំបូងអីខ្លះទៅរៀន21ថ្ងៃសិនអូនអូនឯង21ថ្ងៃមករៀនមួយគាត់បើក៏អត់យល់ដែរណាអ្នកអត់ដែលរៀនសោះមករៀនអត់យល់ទេមិនបាច់ចូលទេខុស90ថ្ងៃហ្នឹងគឺសម្រាប់អ្នកដែលចង់អ្នកដែលរៀនធ្លាក់ឡើងអ្នកដែលចេះស្រាប់បងប្អូនណាមកអត់ទាន់ចេះអត់ទាន់យល់ទៅរៀន21ថ្ងៃនៅក្នុង YouTube free free សិន version 1 version 2ទៅរៀនសិនណាចាំយល់ចាំមកគិតគ្នាទៀតហើយអ្នកណាដែលចង់ដឹងពីខុស program ចិត្តនិមិត្តជីវិតស្ដុកស្ដំមានចក្រវាលជាខ្នងនឹងឯងណា inbox ចូល page ណាអានេះគឺតម្លៃ133ដុល្លារចិត្តឡើងទៀតឯណាណាប់ចិត្តណាចិត្តឡើងទៀតហើយតែអត់បខំទេបងប្អូនណាបើរៀនអត់ដូរជីវិតអត់ស្រូបលុយអីបានខ្លះមិនបាច់ចូលទេព្រោះខ្ញុំមិនមែនលក់ខុសដើម្បីចិញ្ចឹមឆ្នាំងណា ខ្ញុំមិនលក់ខុសដើម្បីចិញ្ចឹមឆ្នាំងតែខ្ញុំលក់ដើម្បីឲ្យអ្នកទាំងអស់គ្នាបដូរជីវិតខ្ញុំលក់ដើម្បីជួយមនុស្សរួមលោកឯងអញ្ចឹងអ្នកណាចង់ចូលឬមិនចូលរឿងរបស់អ្នកព្រោះអត់មានលក់ដើម្បីចិញ្ចឹមឆ្នាំងបាយព្រោះឆ្នាំងបាយមានញ៉ាំគ្រប់គ្រាន់ហើយណាណាខ្ញុំលក់ផលិតផលខ្ញុំមានអាជីពខ្ញុំមានមុខរបរ2 3មិនមានអាជីវកម្ម2 3ក្នុងខ្លួនអញ្ចឹងខ្ញុំអត់ចាំបាច់មកអំពឹងដេកបរៀនបើកខុសយកលុយដើម្បីចិញ្ចឹមឆ្នាំងដើម្បីភាពមានបានទេអត់មានបានទេអញ្ចឹងសំណប់ចិត្តអញ្ចឹងថ្ងៃនេះគឺ key ថ្លៃបំផុតមិនងាយមានអ្នកណាម្នាក់មកប្រាប់អ្នកហើយខ្ញុំប្រាប់បើខ្ញុំហ៊ានមកនិយាយចឹងហើយគឺម្នាក់ហ្នឹងដូរពិតមិនដូរខ្លាំងខ្លាយអញ្ចឹងខ្ញុំចេះតែនាំអ្នកនេះអ្នកនោះមកហើយអូចង់ present អ្នកនេះយកអ្នកនេះមក no បើខ្ញុំប្រាប់ថាលេខ1គឺលេខ1ខ្ញុំប្រាប់ថាអ្នកទី2គឺអ្នកទី2បើខ្ញុំនិយាយថាអូម្នាក់នេះតាក់ទី3ទៅមានអ្នកទី3ណាអញ្ចឹងមិនមែនអ្នកខ្លះរៀនច្បាប់ស្រូបទាញអូដល់ណាដល់ណីធ្លាក់មកខ្ពូបោះចោលបដ ாய் ទេគាត់អត់ទាន់យល់ពី snow ពិតប្រកបគាត់ឡើងមកផ្លេតអំឡុងនៃអំនួតអឿក្អេងក្អាងល្មើសគុណ ចាប់ខ្លួនឯងអត់ ចាប់ខ្លួនឯងអត់ទាន់ណា133ចាអញ្ចឹងគឺជួបច្រើនឃើញច្រើនហើយខ្ញុំក៏អត់ខ្វល់ដែរជីវិតអ្នកណអ្នកចង់ឡើងមករៀនវិញអ្នកមិនចង់រៀនវិញចូលជីវិតអ្នកណខ្ញុំអត់មានទួនាទីទៅខ្វល់លទ្ធផលអ្នកខ្ញុំមាន ខ្វល់លទ្ធផលគេធ្លាក់លទ្ធផលខ្លួន ខ្ញុំមានទួនាទីជាអ្នកចែករំលែកជាអ្នកចែករំលែកជាអ្នកបើកផ្លូវខ្លួនអ្នកគឺជាអ្នកទទួលយកថាអ្នកគួរទទួលអ្នកគួរអនុវត្តឬអត់អញ្ចឹងសរុបសេចក្តីមកគ្រប់យ៉ាងស្ថិតនៅលើខ្លួនយើងអត់មានអ្នកណាទេអត់មានអ្នកណាក្រៅពីខ្លួនយើងទេដូចខ្ញុំអញ្ចឹងខ្ញុំមកមកដល់ចំណុចនេះក៏ខ្លួនខ្ញុំជាអ្នកអនុញ្ញាតខ្ញុំជាអ្នកអនុវត្តហើយខ្ញុំហើយខុសយើងនឹងមានបរិញ្ញាថាជីវិតអ្នកអ្នកត្រូវទទួលខុសត្រូវជីវិតអ្នក100%កុំជីវិតអ្នកបរាជ័យអ្នកដើរបន្ទោសអ្នកនេះអ្នកដើរបន្ទោសអ្នកនោះអ្នកមិនឡើងដោយសារអ្នកនេះអ្នកសារអ្នកនោះ អានឹងហេតុ អ្នក ផល ជួបហេតុអីអីអីដើរបន្ទោសគេទាំងអស់ខ្ញុំមិនដើរបន្ទោសណារបបពិសោធន៍ដែលកើតឡើងខ្ញុំទទួលស្គាល់ខ្លួនឯងហើយខ្ញុំក៏ទទួលខុសត្រូវជីវិតខ្ញុំ100%ដែរក្នុងខុស program និយាយទាំងអស់អញ្ចឹងបងប្អូនដែលចង់រៀនខុស90ថ្ងៃអាចទំនាក់ទំនងឬទៅស្អីក្នុងហ្នឹងក៏បានដែរខ្ញុំចង់រៀនខុស90ថ្ងៃអញ្ចឹងនឹងមានកូនក្រុមតំណាងខាង team មីនាងគាត់អឺ chat ទៅដើម្បីប្រាប់ពីវិធីចូលជាពិសេសគឺយើងបានកាដូ free ទៅ15ដុល្លារនិយាយទៅស្មើចូល free ចាដូចចូល បានរបស់ free ទៅប្រើឲ្យបងប្អូននឹងជាប់ចិត្តផលិតផលរួយដោយការ ចា ប្រើអញ្ចឹងនេះគឺបេះដូងអ្នកឲ្យគាត់ធ្វើជាអ្នកឲ្យឯងដើម្បី ចា ឲ្យគាត់ចក្រវាលជាពាក់អំណុល ព្រោះខ្ញុំជឿថាម៉ែខ្ញុំជឿថាមានអ្នកគាត់ជាប់នៅកលឹះនឹងច្រើន Yes អញ្ចឹងមិនថាតំណាងមិនថាបងប្អូននៅខាងក្រៅមិនថាបងប្អូនលក់ brand ផ្សេង ចា អញ្ចឹងសិតតែមានអញ្ចឹងមើលតាមក្រោយឬមើលមុន comment comment ណាចាំឲ្យកូនកូនអាសាចូលទៅមើលនោះ ចា ហ្នឹងហើយ comment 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 ក្នុងហ្នឹងនឹងមានអ្នកតាក់ទងទៅដែលតាក់ទងនឹងបានតែ team អ្នកគ្រូមីនាងឯងព្រោះគាត់ជាមេក្រុមដែលចែករំលែក team ផ្សេងអត់បានទេ ចា ណា team ផ្សេងមេមេគាត់ក៏ធ្វើអីផ្សេងអញ្ចឹងទិញមួយដបហ្នឹង15ដុល្លារបានចូល free អូហូ key ដែលថ្លៃមិនអាចកាត់ថ្លៃបានគាត់ចែកម្លែកមិញគ្រាន់តែជាចំណែកមួយអញ្ចឹងបងប្អូនទៅទៀតវាមិនមានអីខ្ទិះពិសេសទៀត 30% ហ្នឹង30%នៅ70ទៀតខ្ញុំហ៊ានធានាមិនមែនហ៊ានធានាអត់ចង់និយាយប្រើពាក្យហ្នឹងខ្ញុំហ៊ាននិយាយ ឲ្យគាត់ ខ្ញុំ ចូលសិន មកនិយាយគឺគាត់ដូរពិតហើយខ្ញុំជឿថាគាត់នឹងឆ្លង level ទី3 level ចុងក្រោយខ្ញុំជឿហ្មងសឹង100ថាគាត់ឆ្លងរួចគាត់ឆ្លងរួច level ហ្នឹងហើយគាត់នឹងមានអាវក្រោះមួយសម្រាប់ជីវិតគាត់មួយជីវិតខ្ញុំប្រាប់ហ្នឹងមិនមែនត្រឹមជីវិតនេះទេកូនដល់ជីវិតជាតិក្រោយទៀតខ្ញុំកំងសម្រាប់ជាតិក្រោយខ្ញុំហើយ ចា អ្នកណាជឿឬមិនជឿអត់ទៅកុំអានេះជំនឿបុគ្គលជីវិតអ្នកអញ្ចឹងមិនមែនក្នុងមនុស្សដែលចិត្តស្លាប់គេឲ្យដង្ហើមចុងក្រោយកុំឲ្យអ្នកនឹកដល់កន្លែងទីទាបឯងនៅពេលដែល subconscious របស់អ្នកជឿអ្វីមួយជីវិតអ្នកនឹងដើរទៅតាមហ្នឹង Yes អញ្ចឹងម៉ែកំងដល់ជាតិក្រោយជាតិក្រោយខ្ញុំត្រូវតែជាអ្នកចែកម្លែកច្បាប់សរុបទាញ ស្គាល់ច្បាប់ ខ្ញុំ គ្រប់ទាញ ត្រូវតែ គ្រប់ជាតិ ជាអ្នកចែកម្លែកអ្នកស្គាល់អ្នកយល់អ្នកដឹង ហើយជាតិនេះអូគឺអូវែងឆ្ងាយសំបីតែថាជីវិតនេះត្រូវមិនមិនខ្ញុំសិតមកអស់ហើយព្រោះយើងដឹងថាជីវិតនេះដល់លើកំដាប់ដៃយើងអត់មានលើអ្នកណាចិត្តលោកនៃចិត្តវិញ្ញាណគឺខ្លាំង subconscious ណាបងប្អូនណាទិញសៀវភៅ The Power of Subconscious Mind The Power of Subconscious Mind ថាមពលនៃអនុសម្បញ្ញៈបងប្អូននឹងដឹងហើយក៏មិនមានមនុស្សច្រើនមកដឹងទេអ្នកដែលបានមកយល់មកដឹងរឿងនេះសុទ្ធតែអ្នកមានរបស់ចាស់អ្នកដែលបានមកយល់ដឹងត្រង់នេះសុទ្ធតែអ្នកដែលមាននិស្ស័យនិងមានរបស់ចាស់មិននៅសុកសុកអញ្ចឹងមឹងមកប្រទេសមករៀនច្បាប់ស្រូបទាញទាំងអស់គ្នា អញ្ចឹងមនុស្សមកពិភពលោកហេតុអីស្គាល់ច្បាប់ស្រូបទីត្រឹមតែ5%ណប់ចិត្តត្រូវដឹងទេចឹងមិនថាខ្ញុំឃើញឥឡូវឃើញណាមសំណាំខ្ញុំប្លុកចោលអស់ហើយតែតាក់មិនមែនតាក់ទងញាក់ខ្វល់បងប្អូនយកទៅអនុវត្តខ្លួនឯងអនុវត្តបានជីវិតដូរដូរខ្លួនឯងទេខ្ញុំអត់មានទេខ្ញុំក៏អត់មានបានបើកខុសមែនតែបងប្អូនចូលរៀនក៏ចូលមិនចូលក៏អត់អត់មានបខំ ចូលរៀនរឿងមខ្លួនឯង ហ្នឹងហើយអញ្ចឹងអត់មានខ្វល់ទេចូលក៏ចូលមិនចូលក៏អត់ចែករំលែក free ទៀតណាអ្នកណាដែលចេញវីដេអូមួយអាទិត្យ2 3ដងមកចែកអ្នក free free ណាបើសិនជាចង់បានតលុយគឺអត់មានចេញ free គឺស្អីក៏បើកខុសស្អីក៏បើកខុសស្អីក៏បើកខុសបោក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 ដើម្បីអីដើម្បីបានលុយតែ no នេះចែក free មួយឆ្នាំខ្ញុំបើកខុសទៅ3 4ខុសបើឆ្នាំមុននេះបើកតែ2ខុសឲ្យគាត់ អញ្ចឹងសុកចិត្តយកអា free ហ្នឹងទៅបើកខុសទៅតែអត់ទេខ្ញុំចង់ចែកអា free ឲ្យច្រើនខ្ញុំចង់ក្លាយជាអ្នកដែលជួយចក្រវាលឲ្យមនុស្សមានសេចក្តីសុខមានផ្លូវចិត្តដែលល្អមានជីវិតដែលប្រសើរមិនបាច់មកលក់រួយណាកុំមកលក់ផលិតផលរួយធ្វើអីធ្វើចោះដែលជារឿងរបស់អ្នកសំខាន់អ្នកអនុវត្តអ្នកនឹងបានខ្ញុំអត់បានតែអនុវត្តនៅពេលដែលខ្ញុំអនុវត្តខ្ញុំបានខ្លួនខ្ញុំអ្នកទាំងអស់គ្នាអ្នកនៅធ្វើអ្នកណាធ្វើអ្នកនោះបាន មកតែនិយាយថាអ្នកណាញ៉ាំអ្នកនឹងឆ្អែត ឆ្អែតអ្នកណាធ្វើអ្នកនឹងអ្នកទទួលបានអញ្ចឹងនៅពេលដែលខ្ញុំរត់តែអនុវត្តជីវិតខ្ញុំរត់តែរីកអញ្ចឹងខ្លួនអ្នកដូចគ្នានៅពេលអ្នករត់តែធ្វើគឺអ្នកនឹងទទួលបានដោយខ្លួនឯងមិនមែនខ្ញុំទៅធ្វើជំនួសមិនមែនគ្រូមិនមែនអ្នកចែកម្លែកទៅធ្វើជំនួសអ្នកអ្នកចែកម្លែកមានតួនាទីប្រាប់ផ្លូវតែអ្នកដែលដើរទៅគឺខ្លួនអ្នក Yes. អ្នកដែលដើរទៅគឺខ្លួនអ្នកចេដាប្រាប់ក្នុងខុសផងប្រាប់ឲ្យ account អ្នកណាម្នាក់ទៅ screen ទៅឲ្យគាត់ chat ទៅគេទៅណាព្រោះឃើញមានអ្នក chat ចូល page ចង់រៀនខុសអូហូអ្នក 90ថ្ងៃ 90ថ្ងៃអញ្ចឹងអ่ะបានហើយថ្ងៃនេះចក្រវាលដកពិសោធន៍ក៏មិនមិនខ្វល់ដែរសំខាន់គឺដឹងតែទៅមុខមកមុខគាត់អា ថ្ងៃហ្នឹង អញ្ចឹងគ្រាន់តែ comment មុតៗ អ្នកណាមកក្រោយ comment ខ្ញុំចង់រៀនខុស90ថ្ងៃខ្ញុំចង់រៀនខ្ញុំចង់រៀនខ្ញុំចង់រៀន OK គេនឹងតាក់ទងទៅណា Yeah. ហើយបានចូលរៀនហើយបានរបស់ free ទៅទៀតណាណាប់ចិត្តណា15ដុល្លារបានស្មើនឹងទិញតាមពិតតម្លៃពេញ18ហ្នឹងណា ចា៎ ហ្នឹងអញ្ចឹងអរគុណណាប់ចិត្តណាbye bye see you បញ្ញា ឲ្យកូនបិទបាន